នៅក្នុងមជ្ឈមនិកាយឧបរិបណ្ណាសិកៈសាលាយតនៈវគ្គនិងបសូតមួយដែលមានឈ្មោះថាអនាថបណ្ឌិកោវាទសូត្រហ្នឹងហើយឬក៏ថាអនាថបណ្ឌិកោវាទសូត្រទី1ណាបសូតហ្នឹងគឺរៀបរាប់ពីរឿងអនាថបណ្ឌិកសេដ្ឋីគាត់មានអាពាធជាទម្ងន់ញាតិញោមស្គាល់អនាថបណ្ឌិកសេដ្ឋីហើយណាអនាថបណ្ឌិកសេដ្ឋីជាអ្នកណាអនាថបណ្ឌិកសេដ្ឋីគឺជាឧបាសកស្ថាបនិកនៅវត្តជេតពុនដែលអស់ប្រាក់ដល់ទៅ54កោដ្ឋនោះតែងដីអស់18កោដ្ឋនឹងឯងកសាងវត្តអស់18កោដ្ឋហើយធ្វើបន់ឆ្លង9ខែនឹងអស់18កោដ្ឋហើយលោកសេដ្ឋីជាប្រកដីនិមន្តព្រះសង្ឃទទួលចង្ហាន់មួយថ្ងៃ2000អង្គមួយថ្ងៃ2000អង្គរៀងរាល់ថ្ងៃលោកយាយវិសាខាក៏អញ្ចឹងអនាថបណ្ឌិកសេដ្ឋីកំពូលលើឧបាសកទាំងឡាយផ្នែកខាងថ្វាយទានឧបត្ថម្ភដល់ព្រះសាសនាទៀតនឹងលោកសេដ្ឋីសម្បើមណាស់គាត់ធ្វើទានធ្វើតលតែអស់ប្រវត្តិរឿងរ៉ាវនឹងតលតែអស់ទ្រព្យរហូតដល់មានរឿងទេវតាអីមកជួយប្រមូលទ្រព្យឲ្យមកវិញអីចឹងទៅហើយលោកជាសោតាបណបុគ្គលណាទៀតនឹងឯងមិនមានសេចក្តីកំណាញ់អីទេសូម្បីតែលោកសេដ្ឋីចាស់បន្តិចហើយប៉ុន្តែនៅតែទៅវត្តមួយថ្ងៃណាក៏បានពីរដងដែរព្រឹកម្ដងថ្ងៃរសៀលម្ដងទៅវត្តជេតពុនណាទៀតហើយទៅពេលព្រឹកមាននំមានបបរមានស្អីស្អីនំក្រៀមអីអីចឹងទៅពេញដៃចូលទៅវត្តនឹងឯងហើយទៅពេលថ្ងៃរសៀលហ្នឹងមានភេសជ្ជៈនឹងឯងភិក្ខុសាមណេរតែងតែមើលលោកសិទ្ធិដើរចូលវត្តហើយតែងតែមើលដៃលោកសិទ្ធិមានកាន់អីមកទេគាត់គង់ប្រសង់គង់ក្នុងវត្តជាតពុនថាដូចជាឪពុកចិញ្ចឹមកូនអញ្ចឹងណាទេដូចជាឪពុកម្ដាយចិញ្ចឹមកូនអញ្ចឹងណាឧបត្ថម្ភវិខុសង្ឃដែលប្រព្រឹត្តធម៌ហ្នឹងណាថាដូចជាឪពុកម្ដាយចិញ្ចឹមកូននៅសាលារៀនអីត្រូវយកចំណីអាហារអីឲ្យកូនអញ្ចឹងនឹងលោកសិទ្ធិគិតគូវិខុសង្ឃនិងព្រះសម្មាសម្ពុទ្ធនឹងក្រៃលែងណាគ្មានណាធ្វើដូចទេលោកយាយវិសាខាក៏អញ្ចឹងដែរហ្នឹងហើយអីលោកសិទ្ធិលោកមានកូន4នាក់មាននាងសុភ័ត្រទាមហាសុភ័ត្រទានិងសុមនីហើយនិងកាលៈកុមារនឹងឯងហើយសុទ្ធតែជាអរិយបុគ្គលទានកញ្ជនៈទេវីជាមហិជាប្រពន្ធភរិយារបស់លោកសិទ្ធិទាននឹងឯងលោកសិទ្ធិជាសោតាបណបុគ្គលកូនទាំងអស់ជាសោតានាងសុមនីជាសកតាគីនីបុគ្គលណានឹងឯងរឿងរ៉ាវរបស់លោកសិទ្ធិវែងឆ្ងាយប៉ុន្តែគាត់នៅសង្ខេបសាច់រឿងថាលោកសិទ្ធិជាបុគ្គលអស្ចារ្យណាស់ហើយមានឈ្មោះល្បីល្បាញក្នុងព្រះសាសនាគ្រប់ប្រទេសទាំងអស់អ្នកណាក៏ស្គាល់ពាក្យថាអនាថបណ្ឌិកសេដ្ឋីនឹងដែរនឹងឯងអញ្ចឹងគឺលោកសិទ្ធិអស្ចារ្យណាស់ទៀតអស្ចារ្យក្នុងការថ្វាយទៀនណាស់ប៉ុន្តែក្នុងថ្ងៃចុងក្រោយដែលលោកសិទ្ធិគាត់មានអាពាធឈឺធ្ងន់ណាឈឺធ្ងន់មែនតើនឹងឯងរឿងរ៉ាវហ្នឹងខ្ញុំបកកណ្ដាខ្ញុំបាទនឹងអាននៅប្រសូតនឹង
ជូនដល់ពុទ្ធបរិស័ទបានជាទីសន្តាប់ហើយក៏ធ្លាប់សំដែងដែរប្រសូតនឹងញាតិញោមមួយចំនួនធំហ្នឹងក៏ធ្លាប់បានស្ដាប់មកអញ្ចឹងដែរណាធ្លាប់បានស្ដាប់មកហើយប៉ុន្តែយើងក៏ស្ដាប់ទៀតទៅដើម្បីបានជាការពិចារណាខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីចិត្តក្រុងសាវត្ថីសម័យនោះឯងអនាថបណ្ឌិកសេដ្ឋីមានអាពាធដល់នៅសេចក្តីទុក្ខមានជំងឺធ្ងន់គ្រានោះអនាថបណ្ឌិកសេដ្ឋីហៅបុរសម្នាក់មកថាណែបុរសដ៏ចម្រើនអ្នកឯងចូលមកអើយចូលអ្នកទៅគាល់ព្រះដ៏មានព្រះភិក្ខុលុះចូលទៅដល់ហើយចូលអ្នកថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុដោយសេរសាតាមពាក្យរបស់យើងរួចហើយចូលក្រាបបង្គំទូលយ៉ាងនេះថាបបពិតព្រះអង្គដ៏ចម្រើនអនាថបណ្ឌិកសេដ្ឋីមានអាពាធដល់នៅសេចក្តីទុក្ខមានជំងឺធ្ងន់គាត់ក្រាបថ្វាយបង្គំបាទានៃព្រះដ៏មានព្រះភិក្ខុដោយសេរសារួចហើយចូលអ្នកទៅគាល់ព្រះសារីបុត្រដ៏មានអាយុលុះចូលទៅដល់ហើយចូលអ្នកថ្វាយបង្គំព្រះបាទាព្រះសារីបុត្រមានអាយុតាមពាក្យរបស់យើងរួចហើយចូលអ្នកពូលយ៉ាងនេះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនអនាថបណ្ឌិកកហបតីមានអាពាធដល់នៅសេចក្តីទុក្ខមានជំងឺធ្ងន់គាត់ថ្វាយបង្គំព្រះបាទាព្រះសារីបុត្រមានអាយុដោយសិស្សដូច្នេះផងចូលអ្នកទូលយ៉ាងនេះថាបបពិតលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាសូមអង្វរសូមព្រះសារីបុត្រមានអាយុអាស្រ័យនៅសេចក្តីអនុគ្រោះចូលទៅកាន់លំនៅរបស់អនាថបណ្ឌិកសេដ្ឋីដូច្នេះផងបរោះនោះទទួលពាក្យអនាថបណ្ឌិកសេដ្ឋីថាបាទលោកដ៏ចម្រើនហើយក៏ចូលទៅគាល់ព្រះដ៏មានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ក្រាបបង្គំព្រះដ៏មានព្រះភិក្ខុរួចអង្គុយក្នុងទីដ៏សមគួរលុះបរោះនោះអង្គុយក្នុងទីដ៏សមគួរហើយក៏បានក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខុដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនអនាថបណ្ឌិកសេដ្ឋីកហបតីមានអាពាធដល់នៅសេចក្តីទុក្ខមានជំងឺធ្ងន់គាត់ក្រាថ្វាយបង្គំព្រះបាទាព្រះដ៏មានព្រះភិក្ខុដោយសិស្សហើយបរោះនោះក៏ចូលទៅរកព្រះសារីបុត្រដ៏មានអាយុលុះចូលទៅដល់ក្រាបង្គំព្រះសារីបុត្រដ៏មានអាយុហើយអង្គុយក្នុងទីដ៏សមគួរលុះបរោះនោះអង្គុយក្នុងទីសំគូហើយក៏ទូលព្រះសារីបុត្រដ៏មានអាយុដូច្នេះថាបបិទ្ធលោកដ៏ចម្រើនអនាថបណ្ឌិកសេដ្ឋីមានអាពាធដល់នៅសេចក្តីទុក្ខមានជំងឺធ្ងន់គាត់ថ្វាយបង្គំព្រះបាទាព្រះសារីបុត្រដ៏មានអាយុដោយសិស្សហើយបរោះនោះក៏ទូលយ៉ាងនេះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាសូមអង្វរសូមព្រះសារីបុត្រមានអាយុអាស្រ័យនៅសេចក្តីអនុគ្រោះចូលទៅកាន់ផ្ទះរបស់អនាថបណ្ឌិកសេដ្ឋីឲ្យទានព្រះសារីបុត្រមានអាយុក៏ទទួលនិមន្តដោយតណ្ហីភាពលំដាប់នោះព្រះសារីបុត្រដ៏មានអាយុ
ស្លៀកស្បង់ប្រដាប់ដោយបាទនិងជីវរមានព្រះអានន្ទមានអាយុជាបច្ឆាសមណៈក៏ចូលទៅកាន់ផ្ទះរបស់អនាថបណ្ឌិកៈសេដ្ឋីលុះចូលទៅដល់ហើយក៏គង់លើអាសនៈដែលគេក្រាលថ្វាយនឹងញាតិញោមពុទ្ធបរិស័ទអាចស្ដាប់យល់ហើយណាថាលោកសិទ្ធីលោកមានអាពាធធ្ងន់ណាស់តាមធម្មតាលោកសិទ្ធីទោះបីជាគាត់រវល់ប៉ុណ្ណាក៏ដោយគាត់ទៅវត្តមួយថ្ងៃក៏បានពីរដងដែរនឹងឯងទោះបីគាត់ឈឺខ្លះខ្លះហើយនឹងក៏គាត់នៅទៅបានមួយថ្ងៃពីរដងដែរនឹងអធិកថាលោកសំដែងអញ្ចឹងតែមកដល់ពេលមួយនេះដែលគាត់មានអាពាធខ្លាំងពេកនឹងគាត់ទៅលែងរួចហើយគាត់ផ្ដាំឲ្យបរោះនឹងទៅថ្វាយបង្គំព្រះរាមាព្រះភិយជំនួសគាត់ទៀតហើយទៅនិមន្តព្រះសិរីបុត្រមកកាន់ផ្ទះអនាថបណ្ឌិកសេដ្ឋីទេណាសូមឲ្យបរោះនឹងទៅនិមន្តព្រះសិរីបុត្រមកនឹងបានព្រះសិរីបុត្រនឹងនិមន្តទៅដល់ផ្ទះរបស់លោកសេដ្ឋីញាតិញោមរឿងរ៉ាវកាត់កាត់អញ្ចឹងណានឹងឯងហើយព្រះសិរីបុត្រនិមន្តទៅជាមួយភិក្ខុអង្គណាគឺព្រះអានន្ទពីរអ្នកពីរអង្គជាមួយព្រះអានន្ទនឹងលោកព្រះសិរីបុត្រមានអាយុគង់រួចហើយក៏មានថេរវិជ្ជានិងអនាថបណ្ឌិកសេដ្ឋីដូច្នេះថាមនាលកហបតីសិរីរយុនអ្នកលមមអត់ធន់បានដែរឬលមមឲ្យប្រព្រឹត្តទៅបានដែរឬទុក្ខវេទនាបានស្រាកស្រានមិនចម្រើនឡើងទេឬការធូរថយរមែងប្រកាសឯការចម្រើនឡើងរមែងមិនប្រកាសទេឬបបិទ្ធព្រះសិរីបុត្រដ៏ចម្រើនខ្ញុំអត់ធន់មិនបានទេឲ្យប្រព្រឹត្តទៅមិនបានទេទុក្ខវេទនាដ៏ខ្លាំងក្លារបស់ខ្ញុំចេះតែចម្រើនឡើងមិនស្រាកស្រានទេការចម្រើនចេះតែប្រកាសការធូរថយមិនប្រកាសទេនឹងលោកសិទ្ធីលោកមានអាពាធធ្ងន់ណាស់ទៀតព្រះសិរីបុត្រសួរពាក្យសួរសម័យនោះពិរោះណាស់ហ្នឹងឯងសួរសម័យនោះសួរថាសិរីរយុនព្រោះខ្លួននេះជាសិរីរៈដូចជាយន្តមួយទៀតយានយន្តណាទៀតឬក៏ដូចជារាជរថអញ្ចឹងនឹងឯងរថមានកង់2ខ្លះកង់4ខ្លះហើយសិរីរៈយន្តយើងនេះគឺមានកង់4កង់4គឺអីមិនមែនដៃជើងទេណាកង់4ហ្នឹងគឺអរិយាបថ4ដេកដាឈរអង្គុយហ្នឹងរាជរថមានកង់4តាខូចកង់ណាមួយបែកកង់ណាមួយបាក់កម្មកង់ណាមួយក៏ទៅមុខបានដោយលំបាករូបកាយយើងក៏ដូចគ្នាដែរជាសរីរៈយន្តមួយនេះកាលណាបែកអរិយាបថណាមួយឧទាហរណ៍ថាដើមរួចឃើញណាឃើញវាដួលណាដើមរួចអង្គុយមិនកើតត្រូវតែដេកអញ្ចឹងទៅឈរក៏មិនបានចុងក្រោយគឺត្រូវនៅក្នុងកង់ដេកនឹងឯងគឺអរិយាបថដេកនឹងឯងគ្រប់គ្រប់គ្នានឹងណាហើយព្រះសិរីបុត្រលោកសួរអញ្ចឹងថាសិរីរយុនរបស់អ្នកនឹងប្រព្រឹត្តទៅបានសំដោតនឹងឯងព្រះសិរីបុត្រលោកសួរអញ្ចឹងថាសិរីរយុនរបស់អ្នកព្រឹត្តទៅបានអីឬទេទុក្ខវេទនាស្រាកស្រានទេ
ឯលោកសិទ្ធិពេលហ្នឹងលោកមានអាពាធមានជំងឺធ្ងន់ណាទៀតនៅនឹងផ្ទះហ្នឹងណានៅនឹងផ្ទះហ្នឹងហើយព្រះសិរីបុត្រក៏ដឹងដែរប៉ុន្តែលោកត្រូវតែសួរអញ្ចឹងដឹងថាអនាថាបណ្ឌិកសិទ្ធិនឹងមានជំងឺនេះធ្ងន់រហូតដល់ថាមិនអាចរស់បានទេជំងឺហ្នឹងតែមានអាពាធធ្ងន់មិនអាចរស់បានទេក្នុងព្រះអត្ថកថាលោកសំដែងអញ្ចឹងតែព្រះសិរីបុត្របានដឹងហើយបានដឹងថាលោកសិទ្ធិមានអាពាធនេះមិនអាចរស់ទេនេះជាពេលរស់ចុងក្រោយហើយនៃការស្ដាប់ពធចុងក្រោយហើយតែព្រះសិរីបុត្រលោកមានតតក slot អីលោកជាព្រះអរហន្តនោះនឹងហើយយ៉ាងបានអនាថាបណិកៈសេដ្ឋីពូរៀបរាប់ថាទុក្ខវេទនានឹងខ្លាំងក្លាណាស់ចេះតែចម្រើនឡើងហើយការធូរថយនឹងមិនមានទេដោយសុខភាពយើងពេលខ្លះអញ្ចឹងទេពេលខ្លះនឹងឈឺចេះតែឈឺខ្លាំងទៅខ្លាំងទៅខ្លាំងទៅវាអត់ធូរទេអត់ធូរចង់ដាច់ខ្យល់ម្ដងម្ដងហើយបានអនាថាបណិកៈសេដ្ឋីលោកមានប្រសាសន៍បន្តទៀតទូលព្រះសារីបុត្រថាបបិទ្ធព្រះសារីបុត្រដ៏ចម្រើនបុរសមានកម្លាំងចាក់អំបែងក្បាលដោយដែកស្រួចមុតយ៉ាងណាមិញបបិទ្ធព្រះសារីបុត្រដ៏ចម្រើនខ្យល់ដ៏ខ្លាំងចាក់ដោតអំបែងក្បាលខ្ញុំក៏យ៉ាងនោះដែរបបិទ្ធព្រះសិរីបុត្រដ៏ចម្រើនខ្ញុំអត់ធន់មិនបានទេឲ្យប្រព្រឹត្តទៅមិនបានទេប្រោះទុក្ខវេទនាដ៏ខ្លាំងក្លារបស់ខ្ញុំរមែងចម្រើនឡើងមិនស្រាកស្រានទេមានតែរឹតឡើងឥតធូរថយសោះវិចាររបស់លោកសិទ្ធិទៀតញាតិញោមគិតមើលសិទ្ធិណាមែនអ្នកក្រទេណាមិនខ្វះទេពួកម៉ោពេតអ្នកព្យាបាលរោគអីអីនោះយើងគិតថាលោកសិទ្ធិក្រហ្មេចមានណាស់នឹងហើយការព្យាបាលក៏ពិតជាមានហើយមិនដែលថាមិនព្យាបាលទេណាប៉ុន្តែពេលនេះគឺព្យាបាលលែងបានហើយទៀតក្តីຕົកមានខ្លាំងក្លាណាស់លោកសិទ្ធិគាត់ឈឺក្បាលគាត់បានពោលថាដូចបរោះមានកម្លាំងយកដែកស្រួចទេដែកស្រួចមុតដែកស្រួចហើយមុតណាទៅចាក់នឹងអំបែងក្បាលទេចាក់នឹងអំបែងក្បាលហើយបរោះនឹងមានកម្លាំងហើយទៅចាក់អំបែងក្បាលយកដែកនឹងទៅចាក់យើងថាលលាក្បាលចាក់ចំក្បាលអញ្ចឹងចុះហ្នឹងហើយយ៉ាងណាអនាថបណិកៈសាយថៃគាត់ថាបើពិតព្រះសិរីបុត្រខ្យល់ដ៏ខ្លាំងឃើញណាគាត់មានសតិដឹងថាខ្យល់ឃើញណាខ្យល់ដ៏ខ្លាំងខ្យល់ក្នុងក្បាលយើងមានខ្យល់ដែរបានចាក់ដោតអំបែងក្បាលរបស់ខ្ញុំក៏យ៉ាងនោះដែរខ្យល់នឹងមានអំណាចណាស់ដោយញាតិញោមបានស្ដាប់នៅក្នុងធាតតុវិភ័ង្គសូត្រពីកាលមុនអញ្ចឹងណាជាមហាអំណាចចោលទៀតជាមហាអំណាចពេលនេះមហាអំណាចខ្យល់កម្រើកឡើងហើយឃើញណាមហាអំណាចខ្យល់កម្រើកឡើងហើយមិនថាតែខ្លួនសពសត្វមនុស្សណាទេសូម្បីតែលោកសិទ្ធិធ្វើបន់ច្រើនដល់ម្លឹងណាណាលោកសិទ្ធិធ្វើបន់ច្រើនណាស់អញ្ចឹងយើង
ចាំបាច់ឆ្ងល់អីថាហេតុអីបានជាខ្ញុំធ្វើបន់ច្រើនម្លឹងដែរនៅតែឈឺយើងកណាទៅធ្វើបន់ជាងលោកសិទ្ធិនោះលោកសិទ្ធិធ្វើទៀនសុទ្ធតែសង្កតាតេខេណាទៀនមានប្រពុតជាប្រធានទៅទៀតនោះហើយលោកសិទ្ធិនៅតែឈឺតែលោកសិទ្ធិមានទៅបានប្របាក់ចិត្តថាខ្ញុំធ្វើបន់ច្រើនណាមិនក៏នៅឈឺលោកអស់ឆ្ងល់ហើយរឿងឈឺនេះជារឿងពិតរបស់រូបរាងកាយហើយបានលោកប្រាប់ថាខ្យល់ដ៏មានកម្លាំងខ្យល់ដ៏ខ្លាំងបានចាក់ដោតអំបែងក្បាលរបស់ខ្ញុំឲ្យដូចជាបរោះមានកម្លាំងកាន់ដែកស្រួចមកបុកទម្លុះនៅក្បាលអញ្ចឹងហើយណាហ្នឹងហើយឈឺបណ្ណាញាតិញោមពេលដែលត្រូវដែកស្រួចមុតចំក្បាលទៅឈឺខ្លាំងខ្លាណាស់លោកសិទ្ធិពេលហ្នឹងលោកមិនកុហកអីណាសោតាបណ្ណបកុលមិនរំអួយមិនកុហកអីទេនិយាយតែរឿងពិតហ្នឹងឈឺដល់ប៉ុណ្ណឹងណាទុកលំបាកប៉ុណ្ណាទៅលោកជាសោតាបណ្ណបកុលយើងស្ដាប់អញ្ចឹងបណ្ដឹងថាម៉េចថាសូមបីតែលោកសិទ្ធិមានដល់ម្លឹងធ្វើបន់ច្រើនដល់ម្លឹងនៅតែមានអាពាធធ្ងន់ធ្ងរចោះរឿងត្រឹមតែយើងនៅពេលទៀបស្លាប់យើងនឹងត្រូវទទួលនៅទុក្ខវេទនាណាមួយមិនខានឡើយទៀតនឹងអាចថាមានកម្លាំងខ្លាំងក្លាជាងនឹងទៅទៀតក៏បានព្រោះទុក្ខវេទនានេះមិនខ្លាចលោកសិទ្ធិមិនខ្លាចអរិយបុគ្គលមិនខ្លាចអ្នកមានមិនខ្លាចអ្នកក្រឯណាព្រោះនេះជារឿងពិតជាសេចក្តីពិតជាទុក្ខអរិយសច្ចៈណាជារបស់ដែលមានពិតប្រចាំលោកនេះមិនបានកោតក្រែងអ្នកណាទេសេចក្តីទុក្ខសូម្បីតែក្នុងប្រកាយរបស់ព្រះដ៏មានព្រះភិក្ខរបស់ព្រះដ៏មានបុណ្យណាក៏ត្រូវតែមានទុក្ខវេទនានឹងដែរអញ្ចឹងទុក្ខវេទនាមិនបានខ្លាចអ្នកណាមួយទេព្រោះជាបរមត្ថធម៌អញ្ចឹងខ្យល់ទេមហាអំណាចខ្យល់នៅក្នុងខ្លួននឹងកាលណាបើវាកម្រើកនៅក្នុងក្បាលវាធ្វើឲ្យក្បាលឈឺឈឺឈឺលោកអនាថបណ្ឌិកសេដ្ឋីឈឺប៉ុណ្ណាទៅថាឈឺដូចយកដែកស្រួចទៅរុកទៅចាក់ទម្លុះនៅម្បែងក្បាលអញ្ចឹងនឹងឯងណាឈឺចុកចាប់ប៉ុណ្ណានេះគ្រាន់តែរៀបរាប់អំពីសេចក្តីទុក្ខរបស់លោកសេដ្ឋីដែលលោកពោលផ្ទាល់ណាគាត់មុននឹងស្លាប់នឹងគាត់បានពោលអញ្ចឹងឲ្យញាតិញោមហើយយើងក៏សង្វេគមកដល់ជីវិតរបស់យើងទាំងពេលនេះនឹងតទៅយើងនឹងដល់នៅសេចក្តីស្លាប់ដូចគ្នាហើយវាថាស្លាប់វាស្លាប់ហើយប៉ុន្តែអាមុននឹងស្លាប់វាត្រូវឈឺខ្លាំងនេះយើងត្រូវជួបប្រទះនៅអាពាធនឹងគ្រប់គ្នាណាគួរបើទេដែលថាយើងជាបុគ្គលប្រមាទបៀតបៀនគ្នាជាបតិចគ្នាស្អប់ខ្ពើមគ្នារឿងឯងចំណែនគ្នាកាប់ចាក់គ្នាដណ្ដើមគ្នាអីអីដើម្បីបានស្អីទីបំផុតមរតករបស់យើងគឺឈឺទេត្រូវបកុលឲ្យនៅពេលទៀបស្លាប់គឺព្យាធិຕົកទេដែលបកុលឲ្យយើងនៅពេលទៀបស្លាប់នឹងឯងណាអញ្ចឹងវេននៃសេចក្តីຕົកនឹងជៀសមិនរួចទេញាតិញោមគ្រប់គ្នានៅក្នុងឋានមនុស្សយើងនេះមានសេចក្តីຕົកជាធម្មតាអញ្ចឹងនឹងឯងបើថាទេវតាទៅគេមុននឹងស្លាប់គេក្រាន់តែបែកញើសតិចតួចក៏ស្លាប់ទៅតែមនុស្សយើងនេះខ្លះប្រកាច់ប្រកិនណាក្តៅអន្ទះអន្ទែងណាឈឺចុកចាប់អំរះនរនីលណាសម្បើមណាស់ទាំងរមនឹងថាដាច់ខ្យល់ស្លាប់
ហើយយើងធ្លាប់ចុកពោះយើងធ្លាប់ឈឺក្បាលយើងធ្លាប់ឈឺស្អីស្អីឈឺខ្លាំងខ្លាំងនៅតែមិនស្លាប់កន្លងមកហ្នឹងហើយចុះទាំងរត់នឹងឈឺដល់ស្លាប់នោះឈឺខ្លាំងប៉ុណាឈឺខ្លាំងណាស់ហ្នឹងឯងអញ្ចឹងទី1ហ្នឹងលោកអនាថបណ្ឌិកៈសែថៃលោកពោលថាដូចដែកស្រួចមុតហ្នឹងឯងចាក់ទម្លុះនៅក្បាលយ៉ាងណាខ្យល់នៅក្នុងខ្លួនរបស់គាត់ហ្នឹងគឺកម្រើកចាក់ទៀតអាពេលដែលយើងឈឺហ្នឹងគឺកម្រើកខ្យល់ណាខ្យល់កម្រើកអញ្ចឹងឯងបានជាគាត់ថាទុក្ខវេទនាហ្នឹងមិនស្រាក់ស្រានទេឥតធូរថយសោះឡើយហើយគាត់ពោលបន្តទៀតថាបបិទ្ធព្រះសារីបុត្របបិទ្ធព្រះសារីបុត្រដ៏ចម្រើនបរិសមានកម្លាំងយកចង្វាយព្រាត់ដ៏មាំមកត្របែងក្បាលយ៉ាងណាមិញបបិទ្ធព្រះសារីបុត្រដ៏ចម្រើនខ្យល់ដ៏ខ្លាំងឆ្កៀលក្បាលខ្ញុំក៏យ៉ាងនោះដែរបបិទ្ធព្រះសារីបុត្រដ៏ចម្រើនខ្ញុំអត់ធន់មិនបានទេឲ្យប្រព្រឹត្តទៅមិនបានទេប្រទុក្ខវេទនាដ៏ខ្លាំងក្លារបស់ខ្ញុំតែងតែចម្រើនឡើងមិនស្រាក់ស្រានទេមានតែរឹតឡើងឥតធូរថយសោះអាណិតទេណាអាណិតលោកអនាថបណ្ឌិកៈសេដ្ឋីណាស់នឹងឯងឈឺក្បាលរបៀបដូចជាគេចាក់ដែកស្រួចនឹងក្បាលនឹងផងហើយឈឺរបៀបជាការយកនៅព្រាត់ណាខ្សែព្រាត់ហ្នឹងរុំក្បាលហើយបរោះពីរអ្នកទាញសងខាងទេទាញសងខាងយកខ្សែមករុំក្បាលហើយទាញមកខាងម្នាក់ទាញទៅមកខាងម្នាក់ទាញទៅមកខាងទៅហើយរត់ឲ្យតឹងណែនទៅឈឺប៉ុណ្ណាឈឺខ្លាំងណាស់ហ្នឹងហើយលោកឧបមាយើងថាឈឺខ្លាំងណាស់ខ្យល់ហ្នឹងវាធ្វើឲ្យតឹងណែនទេពេលឈឺក្បាលញាតិញោមធ្លាប់ឈឺក្បាលខ្លាំងដឹងហ្នឹងណាហ្នឹងឯលោកសិទ្ធិថាដូចជាគេយកនៅខ្សែព្រាត់មកទាញរុំនឹងក្បាលឲ្យទាញសងខាងដោយបរោះមានកម្លាំងអញ្ចឹងឃើញຕົកលំបាកទេពេលហ្នឹងនឹងឯងຕົកលំបាកខ្លាំងណាស់ហើយរឿងទាំងអស់នេះមិនមែនសម្រាប់តែលោកសិទ្ធិណារឿងនេះជារឿងរបស់យើងដែរណាយូរនឹងឆាប់គង់តែដល់វេនយើងឯងស្ដាប់ឲ្យហើយទៅពេលហ្នឹងកូនចៅបងប្អូននេះណាក៏ជួយមិនបានដែរពេលហ្នឹងមានតែយើងម្នាក់ឯងទេឈឺម្នាក់ឯងលំបាកម្នាក់ឯងហ្នឹងអត់មានអ្នកណាមកជួយឈឺយើងអីបានមកចំណិតបានមកភាគរយអីនោះទេទៀត100%គឺយើងឈឺម្នាក់ឯងពិតណាអត់មានអ្នកណាមកជំនួសយើងបានទេហ្នឹងឯងកំសត់ទេពេលហ្នឹងគឺយើងទទួលទុក្ខវេទនាតែម្នាក់ឯងគត់មែនណាអត់មានអ្នកណាមកជំនួសយើងហ្នឹងឯងមើលថារឿងស្អីស្អីយើងលំបាកពេកយើងឲ្យគេជួយជួលគេមកអីចឹងទៅជួយធ្វើកិច្ចការងារហ្នឹងហើយដល់អាសេចក្តីទុកមកដល់យើងយើងទៅជួលអ្នកណាឲ្យមកឈឺជំនួសយើងនោះអត់បានទេឈឺពិតណាសំបីតែស្ដេចចក្រពត្តិក៏ព្រះអង្គមានអាពាធត្រូវឈឺដោយព្រះអង្គឯងអត់មានអាមាត្រស្នំឯណាមកជួយជំនួសនៅការឈឺចុកចាប់នឹងទៅបានទេហ្នឹងហើយលោកសិទ្ធិទៀតហើយហ្នឹងមិនមែនជាបឋជនជាអរិយបុគ្គលទៅទៀតប៉ុន្តែហេតុតែនៅមានសម្បករូបរាងកាយហ្នឹងវាត្រូវតែឈឺអញ្ចឹងអញ្ចឹងបានថារូបរាងកាយគូឲ្យនឿយណាយណាសុខសោមនស្សសប្បាយរីករាយនាំគ្នាច្រៀងរាំសប្បាយណាស់អីណាស់ហ្នឹងតែពេល
សុខភាពជានាទេតែឈឺខ្លាំងមែនតែនឹងប្រកាសរោជំនួយហើយកាសរោគេជួយហើយយើងដឹងហើយណាអ្នកឈឺពេញប្រទេសហ្នឹងកាលពីមិនតាន់ឈឺប្រកែសឹងតែគ្រប់តែគ្នាហ្នឹងសុបាយសុបាយដល់តែឈឺទៅគឺថាត្រូវតែអន់ហ្នឹងតែម្ដងមិនថាអ្នកណាទេអន់ទុនខ្សោយអន់ហ្នឹងគឺអន់កម្លាំងទុនកម្លាំងដួលដេកទៅតែម្ដងលែងប្រកែកើតហើយណាអញ្ចឹងរឿងនេះជារឿងគ្រប់គ្រប់គ្នាណារឿងគ្រប់គ្នាអត់មានរើសមុខអីទេណារឿងគ្រប់គ្នាហ្នឹងអានឹងរឿងមហាអំណាចខ្យល់ដែលនៅក្នុងក្បាលរបស់លោកសេដ្ឋីនឹងដែលថារឹតក្បាលនឹងឲ្យលំបាកខ្លាំងតែណាខ្យល់នឹងដូចជាចាក់ដូចជាឆ្កៀលដូចជាស្អីស្អីមកចាប់មហាអំណាចខ្យល់នឹងរឿងរបស់ខ្យល់សម្បើមណាស់នឹងហើយបានលោកសិទ្ធិពោលបន្តទៀតថាបបពិតព្រះសារីបុត្រដ៏ចម្រើនអ្នកសម្លាប់គោក្តីកូនសិស្សរបស់អ្នកសម្លាប់គោដ៏ឆ្លៀសក្តីវះពោះដោយកំបិតសម្រាប់វះគោដ៏មុតយ៉ាងណាមិញបបពិតព្រះសារីបុត្រដ៏ចម្រើនខ្យល់ដែលខ្លាំងរមែងអាពុះរបស់ខ្ញុំក៏យ៉ាងនោះដែរបបិតព្រះសារីបុត្រដ៏ចម្រើនខ្ញុំអត់ធន់មិនបានទេឲ្យប្រព្រឹត្តទៅមិនបានទេព្រោះទុក្ខវេទនាដ៏ខ្លាំងក្លារបស់ខ្ញុំតែងចម្រើនឡើងមិនស្រាកស្រានមានតែរឹតឡើងឥតធូរថយសោះមួយចំណុចទៀតខ្យល់ទៀតគាត់ខ្យល់រឿងឈឺក្បាលហ្នឹងពីរមុខមួយដូចមុតដោយដៃស្រួចមួយទៀតដោយរឹតដោយខ្សែព្រាត់ហើយនេះខ្យល់នៅក្នុងពោះថាដូចជាកំបិតនឹងឯងដូចជាកំបិតរបស់អ្នកដែលពលះសាច់គោឬកូនសិស្សរបស់អ្នកពលះសាច់គោណានឹងឯងអ្នកសម្លាប់គោនឹងគឺវះសាច់គោដោយកំបិតមុតឆ្វាច់ឆ្វាច់ឆ្វាច់យ៉ាងណានឹងឯងកំបិតនោះនឹងឯងមុតយ៉ាងណាខ្យល់នៅក្នុងពោះរបស់គាត់ហ្នឹងគាត់ថាថាដូចកំបិតវះសាច់គោអញ្ចឹងមកវះក្នុងពោះរបស់គាត់ណាគឺគាត់ចុកសម្បើមហ្នឹងឯងញាតិញោមធ្លាប់ចុកពោះម្ដងគឺថាដូចមានអីមកវះអញ្ចឹងវះខ្យល់តែនឹងមានស្អីណាមានយៈកន្ធប់អមនុស្សបីសាច់ណាទេគឺបីសាច់ខ្យល់ហ្នឹងឯងយៈខ្យល់បីសាច់ខ្យល់មហាអំណាចខ្យល់ហ្នឹងខ្លាំងណាស់ចុកខ្លាំងមែនទែនចុកថាដូចយកកំបិតទៅវះពោះអញ្ចឹងហ្នឹងហើយញាតិញោមពុទ្ធបរិស័ទពិចារណាមើលតើសេចក្តីទុក្ខលំបាកក្នុងខណៈនោះលំបាកប៉ុណ្ណាទៀតរឿងនេះយើងស្ដាប់ឲ្យហើយទៅព្រោះថាជារឿងរបស់យើងទេខ្ញុំក្តីញាតិញោមក្តីត្រូវទទួលពេលហ្នឹងអត់មានណាជារួចទេអ្នកមានបណ្ណាក៏ដែរមិនបាច់ចាំសង្ឃឹមទៅពេតអញនឹងទៅរកពេតប្រកែពេតខ្លាំងអីណាអត់ទេពេតហ្នឹងក៏គាត់ឈឺដែរគាត់ស្លាប់ដែរងឺមុំពេតចេះតែជួយបានខ្លាំងមែនទែនពេតជួយលែងបានហើយអញ្ចឹងយើងស្ដាប់ឲ្យហើយទៅឲ្យដឹងខ្លួនមុនថាតទៅយើងត្រូវប្រឈមមុខជាមួយអាសភាពឈឺអញ្ចឹងអាពាតបែបហ្នឹងយើងត្រូវប្រឈមមុខ
ហ្នឹងហើយយើងត្រូវប្រឈមមុខអញ្ចឹងយើងស្ដាប់ឲ្យហើយទៅតើយើងមានអីទៅតតល់បានទុក្ខអរិយសច្ចៈនេះមានកម្លាំងគ្មានណាគេទៅធ្វើបដិវត្តតតាំងច្បាំងជាមួយនឹងសេចក្តីទុក្ខនឹងបានទេអត់មានណាទៅច្បាំងបានទេតបរបស់ប្រអិនក្តីតបរបស់ក្រុងមីក្តីតបរបស់ស្ដេចចក្រក្តីតបរបស់អាមេរិកក្តីរបស់កូរ៉េខាងជើងខាងត្បូងក្តីមិនអាចទប់ទល់ជាមួយនឹងទុក្ខអរិយសច្ចៈនេះបានទេទុក្ខអរិយសច្ចៈនេះជាទុក្ខពិតណាទុក្ខមានប្រកបអត់មានណាទប់ទល់បានទេពេលដែលមកដល់មានកម្លាំងណាស់ឃើញទេដូចជាមហាអំណាចខ្យល់មហាធាតុណាមហាវាយោធាតុធាតុខ្យល់នេះជាមហាភូតរូបខ្ញុំថាជាមហាអំណាចវាមានអំណាចខ្លាំងណានៅក្នុងខ្លួននឹងមហាអំណាចខ្យល់ឃើញទេនៅក្នុងពោះវាកម្រើកឡើងវាធ្វើដូចជាក្នុងពោះនឹងហាក់ដូចជាកំបិតណាខ្យល់នឹងជាបុកប្រប៉ុណ្ណាទៅញាតិញោមយើងខ្យល់ពីក្រៅយើងចេះតែកិច្ចរត់តណេះរត់តណោះក្រាបក្នុងដីពួនក្នុងផ្ទះអីចឹងទៅខ្យល់ខ្ជុះម្ដងហើយចុះខ្យល់ក្នុងពោះយើងកិច្ចទៅណារួចបើនៅក្នុងពោះបាត់ទៅហើយយើងអាងលេបថ្នាំថ្នាំតែលេបបានវាបាត់ដែរបើតែបើខ្យល់ខ្លះខ្លាំងពេកទៅយើងលេបមិនបានទៅហើយចឹងអញ្ចឹងបានលោកថាដូរយកកំបិតមកវះក្នុងពោះអញ្ចឹងឈឺចុកចាប់ប៉ុណ្ណាចុកខ្លាំងណាស់នឹងជារឿងរបស់រូបទៀតជារឿងរបស់រូបខណ្ឌហ្នឹងគឺអញ្ចឹងណាអញ្ចឹងឲ្យបានជាព្រះរមេនភិពេលមួយនោះភិក្ខុមួយអង្គចូលទៅគាល់ព្រះអង្គហើយទូលថាបបិទ្ធព្រះអង្គដល់ចម្រើនសូមព្រះអង្គសម្ដែងព្រះធម៌ដល់ខ្ញុំព្រះអង្គដោយសេចក្តីសង្ខេបខ្ញុំព្រះអង្គនឹងស្ដាប់ព្រះធម៌នឹងហើយនឹងទៅប្រព្រឹត្តធម៌តែម្នាក់ឯងជាបុគ្គលមិនប្រមាទបានព្រះអង្គសម្ដែងថាមនាលភិក្ខុអ្នកចូលលះបង់នៅសេចក្តីប៉ុនប៉ងក្នុងសេចក្តីទុកនោះចេះព្រះអង្គសម្ដែងសង្ខេបខ្លីប៉ុណ្ណឹងអ្នកចូលលះបង់នៅសេចក្តីប៉ុនប៉ងក្នុងសេចក្តីទុកនោះចេះបើប៉ិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គយល់ហើយបើប៉ិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គយល់ហើយមនាលភិក្ខុអ្នកយល់យ៉ាងម៉េចនៅភាសិតដ៏សង្ខេបនេះបើប៉ិតព្រះអង្គដល់ចម្រើនភាសិតនេះមានន័យថាព្រះអង្គឲ្យខ្ញុំព្រះអង្គលះបង់នៅរូបនោះកំចាត់បង់នៅសេចក្តីប្រកាន់ក្នុងរូបនោះព្រោះរូបនោះគឺជាទុក្ខខ្ញុំព្រះអង្គមានការយល់យ៉ាងនេះឯងព្រះអង្គបានព្រះអង្គត្រាស់ថាប្របីហើយភិក្ខុប្របីហើយភាសិតរបស់រថាគតគឺបែបហ្នឹងគឺព្រះអង្គសម្ដែងសង្ខេបគឺថាលះបង់នៅសេចក្តីប៉ុនប៉ងក្នុងរូបនោះចេញណានឹងសេចក្តីទុកម្លឹងព្រះអង្គសម្ដែងថាគួរតែលះបង់នៅសេចក្តីប៉ុនប៉ងក្នុងទុកនោះចេញទៅទុកនឹងគឺស្អីគឺជាឈ្មោះនៃរូបនៃវេទនានៃសញ្ញាសង្ខារនិងវិញ្ញាណនឹងឯងណាហើយលោកអនាថបណ្ឌិកសេដ្ឋីនឹងក៏បានពោលបន្តទៀតណាហាក់បីដូចជាត្អូញត្អែរៀបរាប់ដែរប៉ុន្តែថាព្រះសោតាបណៈបុគ្គលមិនយំអីត្អូញត្អែដោយវថុជនយើងឯណាគាត់ថាព្រះសិរីបុត្រលោកសួរអំពីសុខទុក្ខអីចឹងទៅក៏ប្រាពីសេចក្តីទុក្ខនឹងអញ្ចឹងណាហ្នឹងឯងក៏ពោលថាបើប៉ិតព្រះសិរីបុត្រដ៏ចម្រើនបរោះពីរនាក់មានកម្លាំងចាប់បរោះម្នាក់ដែលខ្សោយជាង
ត្រង់ដើមដៃទាំងពីររោលកំដៅលើរងើកភ្លើងលើរណ្ដៅរងើកភ្លើងយ៉ាងណាមិញបបិទ្ធព្រះសិរីបុត្រដ៏ចម្រើនឯសេចក្តីក្តៅក្រហាយដ៏ខ្លាំងក្នុងកាយរបស់ខ្ញុំក៏យ៉ាងនោះដែរបបិទ្ធព្រះសិរីបុត្រដ៏ចម្រើនខ្ញុំអត់ធន់មិនបានទេឲ្យប្រព្រឹត្តទៅមិនបានទេព្រោះទុក្ខវេទនាដ៏ខ្លាំងក្លារបស់ខ្ញុំតែងចម្រើនឡើងមិនស្រាកស្រានទេមានតែរឹតឡើងឥតធូរថយសោះណានេះមហាអំណាចភ្លើងមុននឹងខ្យល់ពីរបីមុខនឹងគឺខ្យល់ហ៎ឈឺក្នុងក្បាលផងក្នុងពោះផងហើយភ្លើងទៀតណាខ្យល់ធ្វើទុកណាភ្លើងធ្វើទុកមែនតែលោកសិទ្ធិណាញាតិញោមយើងនេះរឿងនេះរឿងរបស់លោកសិទ្ធិប៉ុន្តែយើងអាណិតលោកសិទ្ធិក៏អាណិតទៅប៉ុន្តែរឿងយើងយើងនឹងទទួលបាននៅវិញ្ញាសានឹងមួយណានឹងទទួលបាននៅអាពាតនឹងពុំខានឡើយគ្រប់គ្នាណាទៀតណានឹងទទួលបាននៅសេចក្តីຕົកបែបនឹងពុំខានឡើយហ្នឹងឯងហើយលោកអនាថបណ្ឌិកសេដ្ឋីក៏រៀបរាប់អំពីសេចក្តីຕົកប្រុសក្តៅខ្លួនមួយទៀតទៀតថាដូចជាបរិះម្នាក់ដែលខ្សោយហើយគេត្រូវបរិះពីរអ្នកមានកម្លាំងចាប់ដៃទាំងសងខាងបានហើយចាប់ទៅរោលឆ្អើលើរណ្ដៅរងើកភ្លើងហើយបរិះនោះអត់មានកម្លាំងអីទៅរើបានតែគេចាប់ដៃទាំងសងខាងដើមដៃទាំងសងខាងហើយដូចគេយកទៅអាំងពីលើភ្លើងរងើកភ្លើងអញ្ចឹងក្តៅយ៉ាងណាលោកសិទ្ធិក្តៅអញ្ចឹងពេលហ្នឹងគាត់ប្រាប់ថាគាត់ក្តៅដូចគេចាប់អាំងចាប់ឆ្អើចាប់រោលអញ្ចឹងមហាអំណាចភ្លើងដែលវាក្តៅចេញពីក្នុងមកទៀតនឹងក្តៅខ្លួនណាហើយយើងថឹងចុះគាត់ធ្វើបុណ្យច្រើនដែរបុណ្យទៅណាបុណ្យមិនបានទៅណាបុណ្យនៅតែមានតែបុណ្យអញ្ចឹងបុណ្យមិនតាន់អស់ទៅណាប៉ុន្តែពេលនេះជាការប្រព្រឹត្តទៅរបស់រូបខន្ធរូបខន្ធដែលត្រូវបែកធ្លាយណាដូចឆ្នាំងដីដែលត្រូវបែកវាត្រូវតែប្រេះវាត្រូវតែធ្លាយវាត្រូវតែធ្លុះវាអញ្ចឹងនឹងឯងមុននឹងដូរយកឆ្នាំងមាសហ្នឹងមុននឹងដូរអត្តភាពពីមនុស្សហើយទៅទេវលោកហ្នឹងអត្តភាពមនុស្សដូចឆ្នាំងដីវាឆ្នាំងត្រូវតែបែកឲ្យមុននឹងបែកវាប្រេះវាស្រាមវាខ្ទេចវាខ្ទីវាធ្លុះវាធ្លាយអញ្ចឹងឃើញណាលំបាកណាស់រូបរាងកាយមុននឹងទៅកាន់បរលោកទៀតនោះណាមុននឹងមានដំណើរទៅកាន់បរលោកហ្នឹងរូបនេះពិបាកណាស់ពិបាកណាស់ញាតិញោមកំរើកធាតុខ្យល់ក៏កំរើកធាតុទឹកក៏កំរើកធាតុភ្លើងក៏កំរើកធាតុដីក៏កំរើកនឹងឯងដូចជាឃើញណាកំរើកធាតុដីខ្យល់វាប៉ះនឹងសាច់កាពះខ្យល់ធាតុខ្យល់ហើយកាពះហ្នឹងធាតុដីឃើញណាវាធ្វើឲ្យចុកពោះធាតុខ្យល់ទៅបៀតបៀនដីអញ្ចឹងទៅហើយដល់នេះធាតុភ្លើងមកបៀតបៀនដីទៀតណាធាតុភ្លើងមកបៀតបៀនដីធាតុបៀតបៀនទឹកនឹងឯងធាតុភ្លើងធាតុភ្លើងថាដូចជាបរោះមានកម្លាំងពីរអ្នកចាប់បរោះម្នាក់ដែលមានកម្លាំងខ្សោយឲ្យទៅរោលលើរណ្ដៅរងើកភ្លើងអញ្ចឹងស្ដីទុកលំបាកនឹងខ្លាំងខ្លាណាស់នឹងឯងនេះជារឿងមួយដែលពុទ្ធបរិស័ទយើងស្ដាប់ហើយពិចារណាទៀតស្ដាប់ហើយពិចារណាអំពី
ការពិតទៅរបស់សង្ខារធោគួរឲ្យនឿយណាយគួរឲ្យធុញទ្រាន់ណាស់ក្នុងវិលវដ្តសង្សារនេះនឹងឯងសូមបីតែបានសម្បត្តិសេដ្ឋីហើយដែលគ្រប់គ្នាចេះតែចង់បានថាសូមឲ្យគ្រប់ជាតតទៅមុខទៀតឲ្យខ្ញុំបានមានបានសម្បូរសបាយអីអីចឹងណានឹងប៉ុន្តែយើងមើលនេះលោកសេដ្ឋីណាជំងឺសេដីទុកលំបាករបស់លោកសេដ្ឋីណាលំបាកអញ្ចឹងនឹងឯងហើយយើងគួរទេគួរប្រាថ្នាចង់មានចង់បានចង់អីទៀតទេឬក៏ប្រព្រឹត្តធម៌ធ្វើសេចក្តីល្អដើម្បីរួចផុតចាកទុកក្រាន់បើជាងសម្បត្តិសេដ្ឋីហ្នឹងយើងអាចប្រៀបធៀបគ្នាដឹងថាមួយណាល្អជាងមួយណាទៀតថ្មីត្បិតបើយើងថាពេលនេះយើងមិនរួចផុតចាកទុកអីក្នុងពេលនេះក៏ពិតមែនក៏ប៉ុន្តែបំណងសួរថាបំណងរបស់យើងចង់នៅនឹងរូបរាងកាយនឹងចង់បានមានបានជាសេដ្ឋីជាកហបតីជាព្រះរាជាឬក៏ចង់ផុតចាកទុកអញ្ចឹងតើយើងចង់ផុតចាកទុកជាងឬក៏យើងចង់នៅក្នុងទុកជាងអ្នកមិនតន់ចង់ផុតចាកទុកមកអំពីទុកចិត្តសេចក្តីទុកដូចជាឃើញសេចក្តីទុកថាលេងលេងមកអំពីសេចក្តីទុកមិនតន់មកដល់ឬក៏ភ្លេចសេចក្តីទុកទុកពីអតីតស្លាប់ពីមុនពីមុនពីមុនមកភ្លេចអស់ទៅក្នុងជាតិនេះឈឺម្ដងមកកាលអីអាយ៉ាអាយយទៅពេតតតអីយ៉ាងទៅជាវិញក៏បានធូអញ្ចឹងទៅវាភ្លេចសេចក្តីទុកនឹងអស់ទៅវាសប្បាយជាមួយនឹងសេចក្តីសុខសេចក្តីសុខបច្ចុប្បន្នតែបន្តួចភ្លេចសេចក្តីទុកក្នុងអតីតទៅហើយក៏ភ្លេចសេចក្តីទុកក្នុងអនាគតនោះដែលសេចក្តីទុកក្នុងអនាគតនឹងមានប្រាកដណាសេចក្តីទុកអនាគតទុកណាទុកក្នុងអនាគតកាលនឹងមានប្រាកដដល់យើងនឹងឯងអីទុកក្នុងអនាគតហ្នឹងទេនឹងមានប្រកាសដល់យើងអត់មានណាជាវៀងបានទេកន្លែងហ្នឹងផ្លូវមួយហ្នឹងអត់មានផ្លូវវៀងទេផ្លូវទុកហ្នឹងត្រូវជួបដូច្នេះគួរដែរប្រាថ្នាត្រូវការនៅសេចក្តីទុកហ្នឹងមកធ្វើអីទៀតអញ្ចឹងទោះបីជាថាបានធ្វើសេចក្តីល្អតិចតួចអីយ៉ាងណាក៏គួរតែមានចិត្តបង្អោនទៅរកទីបំផុតទុកតែមិនចង់ដេកត្រាំនៅក្នុងវាលវត្តសង្សារនេះទៀតទេនឹងឯងទោះបីជាថាប្រព្រឹត្តមិនបានល្អ 100% នឹងឯងមិនទាន់បានធ្វើនៅទានដ៏អស្ចារ្យសិលដ៏អស្ចារ្យអីយ៉ាងណាប៉ុន្តែយើងគួរតែរៀនស្គាល់នៅក្នុងភពវាលវត្តសង្សារនេះជាទុកយ៉ាងពិតប្រាកដសិនកាលណាបើយើងបានស្គាល់ថាជាទុកហើយយើងនឹងលែងមានចេតនាដើម្បីនឹងអាស្រ័យនៅទៀតហើយរាល់កុសលធម៌ទាំងអស់យើងអត់បានយកកុសលនឹងជាគ្រឿងត្រនៃវដ្តសង្សារទេរាល់បុណ្យទាំងឡាយទាំងពួងដែលយើងធ្វើអត់បានយកបុណ្យទាំងអស់នឹងមកជាគ្រឿងត្រនៃសម្បត្តិក្នុងភពក៏ដូចជាគ្រឿងត្រនៃការឈឺចុកចាប់នឹងទេកុសលទាំងអស់នោះគឺដើម្បីប្រព្រឹត្តទៅរួចផុតចាកអាពាធជាសេចក្តីទុកទាំងឡាយទាំងពួងនោះនេះទៅផ្សំគូតែព្រោះសេចក្តីទុកមានអញ្ចឹងញាតិញោមមើលសំបីលោកសិទ្ធិនឹងគាត់រៀបរាប់ទៅប្រមាណមុខនឹងទេទុកព្រោះឈឺក្បាលចុកពោះក្តៅខ្លួនអញ្ចឹងណាហើយចុះយើងសម័យនេះអ្នកខ្លះកើតជំងឺធ្ងន់ធ្ងរទុកលំបាកក្រៃលែងរាប់ប្រមាណមិនបានណាហ្នឹងឯងសេចក្តីទុករបស់លោកសិទ្ធិប៉ុណ្ណឹងរៀបរាប់ទៅនៅទីទៀតណាប៉ុណ្ណឹងហ្នឹងឯងមានអ្នកឈឺឥឡូវនេះនៅមន្ទីរពេទ្យនឹងឈឺខ្លាំងជាងនឹងទៅទៀតនោះ
នឹងឯងឈឺគ្រប់តែមុខគ្រប់ប្រភេទរោគតាមផ្លូវភ្នែកត្រចៀកច្រមុះអណ្តាតហើយនឹងផ្លូវកាយនេះរោគរាប់រយចម្ពោះដែលត្រូវមានក្នុងសម័យនេះក្នុងរូបដែលមានក្នុងសម័យនេះសម្បូររោគសម្បើមណាស់ទៀតតើសេចក្តីទុកនឹងប៉ុណ្ណាមុននឹងស្លាប់ខ្លះសន្លប់ខ្លះប្រកាច់ប្រកិនបិឈរភ្នែកស្អីស្អីចឹងទៅលំបាកខ្លាំងខ្លាណាស់នឹងឯងអញ្ចឹងបានថាក្នុងលោកនេះมันមានអ្វីគួរត្រេកអរទេតាមពិតទៅមានតែរឿងដែលត្រូវនឿយណាយតែរឿងដែលត្រេកអរមកអំពីកិលេសដែលមិនទាន់លះបង់តែប៉ុណ្ណោះទើបនាំឲ្យត្រេកអរនាំឲ្យរីករាយហ្នឹងណាព្រះសារីបុត្រក៏តបថាតែពេលនេះព្រះសារីបុត្រលោកមានធរណីកាម្ដងឯណាមកដឹងថាអនាថបនិកសិទ្ធិមិនរស់ទេព្រោះលោកជាព្រះអរហន្តរឿងអីដែលមិនដឹងញាតិញោមព្រះអរហន្តជាអក្សាវៈទៅហើយដឹងថាលោកសិទ្ធិមិនរស់ទេឈឺលើកនេះមិនរស់ទេលោកក៏មានធរណីកាតាស្មាតេហតេកហបតេអេវាំងសខេតពាំងអ្នកចៈខុងឧបាតិយិសាមិអ្នកចៈមេចៈខោនិសិតាំងវិញ្ញាណាំងភវិសតិជាដើមហ្នឹងហើយខាងបលីខាងខ្មែរយើងប្រែថាព្រះសិរីបុត្រតបថាមនាលកហបតីប្រុសហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅចក្ខុនឹងវិញ្ញាណដែលអាស្រ័យចក្ខុរបស់អាត្មាអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះអវាទរបស់ព្រះសារីបុត្រអវាទហ្នឹងព្រះសារីបុត្រផ្ដល់អវាទដល់អនាថបណ្ឌិកសេដ្ឋីពេលមុនគាត់ខូចគាត់ធ្វើកាលកិរិយាណាគាត់ឈឺខ្លាំងនឹងព្រះសារីបុត្រមានអវាទអញ្ចឹងពីរយញាតិញោមសម្រាប់អ្នកមានសទ្ធាសម្រាប់អ្នកស្ដាប់ធម៌រឿយរឿយបានស្ដាប់យល់ធម៌ហ្នឹងហើយបើយើងជួនកាលទៅជួបអ្នកជំងឺអីអូកំភៃណាលោកណាកំភៃអីមិនអីទេនៅរស់ទេកំតាន់ទៅណានៅមើលកូននៅមើលចៅអីសិនទៅបើជួបអ្នកឈឺខ្លះខ្លះហ្នឹងយើងនិយាយអញ្ចឹងលើកទឹកចិត្តក៏ដូចជាលើកឲ្យចោះចម្ពែអញ្ចឹងដែរតែព្រះសិរីបុត្រលោកមិនពោលអញ្ចឹងឯណាមនាលកហបតីពោលអញ្ចឹងមនាលកហបតីប្រុសហេតុនោះហ្នឹងប្រុសអីហេតុនោះហ្នឹងគឺគាត់ឈឺអញ្ចឹងប្រុសឈឺអញ្ចឹងហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាសិក្សាឃើញទេសោតាបណបកុលត្រូវការសិក្សាទេសិក្សាគឺស្ដាប់នឹងត្រូវការគិតសិក្សាហើយសិក្សាក្នុងដង្ហើមចុងក្រោយក៏ហៅថាសិក្សាដែរមិនមែនចាំបាច់ទៅចូលសាលារៀនមិនហៅថាសិក្សាឯណាស្ដាប់ភ្លាមគិតភ្លាមភ្លាមនឹងសិក្សាឯណាញាតិញោមកំពុងទៅស្ដាប់ពធនឹងសិក្សាឯនឹងមិនមែនថាអូសិក្សានឹងទៅទៅកាន់សិភៅបិចក្តារខៀនអីឡើងសរសេរយកប្រឡងយកលេខ1លេខ2បើហៅថាសិក្សាណាប៉ណ្ណឹងនឹងក៏ហៅថាសិក្សាដែរនឹងឯងប៉ណ្ណឹងនឹងគឺសិក្សាឯញាតិញោមសិក្សាព្រះសិរីបុត្រលោកមានអវាទពីរោះណាមនាលកហបតីប្រហែលនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិន
ប្រកាន់នៅចក្ខុចក្ខុអីភ្នែកឃើញណាមិនប្រកាន់នៅចក្ខុទាំងវិញ្ញាណដែលអាស្រ័យចក្ខុរបស់អាត្មាអញក៏មិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងពិរោះទេព្រះសរីបុត្រលោកដឹងថាអនាថបណ្ឌិកសេដ្ឋីឈឺម្លឹងទៅហើយឆ្នាំអីក៏ព្យាបាលលែងជាដែរអញ្ចឹងលោកមានតែឲ្យអាវ៉ាថាអញ្ចឹងត្រូវសិក្សាថាអាត្មាអញនឹងមិនប្រកាន់ណែធម៌នេះសម្រាប់ពិសេសណាសម្រាប់ញាតិញោមក្នុងពេលនេះក្តីក្នុងពេលណាក្តីជាពិសេសក្នុងពេលណាក្នុងពេលចុងក្រោយចាំទៅក្នុងពេលចុងក្រោយដែលយើងត្រូវយ៉ាងម៉េចត្រូវធ្វើមរណកាលញាតិញោមត្រូវស្លាប់ពេលហ្នឹងកូនក៏ជួយមិនបានចៅក៏ជួយមិនបានណាក៏ជួយមិនបានទាំងអស់អញ្ចឹងមានតែយើងខ្លួនឯងព្រះសិរីបុត្រឲ្យយើងសិក្សាថាម៉េចឲ្យយើងភាវនាថាម៉េចហ្នឹងហើយព្រះសិរីបុត្រឲ្យធោះដល់អនាថាបណ្ឌិកសេដ្ឋីយើងថាឲ្យធោះអញ្ចឹងទៅចុះហ្នឹងហើយឲ្យធោះយើងអត់មានព្រះសិរីបុត្រមកប្រទានធោះឲ្យយើងនេះប៉ុន្តែនេះពាក្យទាំងអស់នេះពាក្យរបស់ព្រះសិរីបុត្រដែរថាមេដល់លេខ28ទំព័រទី237ណាមានបងប្អូនឈឺខ្លាំងធ្ងន់ធ្ងរមិនសង្ឃឹមអីអានកន្លែងនឹងឲ្យគាត់ស្ដាប់ក្រែងលោកគាត់ស្ដាប់យល់ហ្នឹងហើយត្រូវសិក្សាយ៉ាងម៉េចថាចក្ខុវិញ្ញាណហ្នឹងមិនមែនជារបស់ខ្លួនវិញ្ញាណចក្ខុនិងចក្ខុវិញ្ញាណហ្នឹងមិនមែនជារបស់ខ្លួនត្រូវសិក្សាអញ្ចឹងអត់មានត្រូវប្រកាន់នៅសេចក្តីຕົកអីទាំងអស់ហ្នឹងថាជាខ្លួនទេហើយព្រះសិរីបុត្រលោកអាយវ៉ាន់អញ្ចឹងមិនមែនត្អូញត្អែពោរៀបរាប់ស្ដាយសំណោះអីអីណាអត់ទេលោកឲ្យសិក្សាអញ្ចឹងមេមនាលកហបតីត្រូវសិក្សាអញ្ចឹងណានេះជាអវាទដាច់ប៉ិតហ្មងទៀតនិយាយឲ្យដាច់ប៉ិតហ្មងអត់មានត្រូវឲ្យអាឡោះឡៃនឹងស្អីទេហ្នឹងហើយធម៌នេះសម្រាប់យើងដែរព្រោះពេលចុងក្រោយយើងត្រូវធ្វើដំណើរទៅដែរណាអញ្ចឹងពេលហ្នឹងទៅអន្តៈទៅតែម៉េចពេលហ្នឹងគឺយើងត្រូវពិចារណារឿយរឿយអញ្ចឹងទៅមិនមែនដល់ពេលស្លាប់ឯងពេលនេះក៏ជាពេលដែលត្រូវពិចារណាហ្នឹងហើយគេលោពេលស្លាប់ចិត្តស្លាប់មកដល់យើងមានអីពិចារណាថាអត់មានសតិស្មារតីរវល់ភ័យហ្នឹងមានបានគិតអីទេអញ្ចឹងនៅពេលដែលមានសុខភាពល្អវ័យមានកម្លាំងប៉ុណ្ណឹងយើងអាចគិតបានយើងគិតឲ្យហើយទៅកុំចាំដល់ពេលនោះគេលោពេលនោះមកដល់ហើយស្លន់ស្លោតក់ slot នឹងបាត់ធោអស់អញ្ចឹងពេលនេះហើយជាពេលល្អរៀនពិចារណារៀនសិក្សាទៅនឹងឯងហើយចាស់សួរថាចាស់បើដល់ពេលហ្នឹងវាភ្លេចទៅធ្វើម៉េចអាហ្នឹងតាមនឹងទៀតទៅប៉ុនកុសលយើងបានធ្វើប៉ុនហ្នឹងមិនទៅណាចោលយើងទេហើយយើងរៀនពីពេលនេះទៅប្រឹងប្រែងទៅមិនមែនថារៀនធម៌ហ្នឹងទុកសម្រាប់តែពេលស្លាប់ហ្នឹងទេយើងមើលមិនដឹងជួនកាលស្លាប់មកដល់តែភ្លាមភ្លាមលឿននឹងមិនដឹងបានក្តៅខ្លួនមិនដឹងបានឈឺក្បាលអីផងស្រាប់តែមានស្អីជាឧបតវៈហេតុមកព្រឹបផ្លែតភ្លាមមកភូសខ្ទេចទៅស្លាប់បាត់ទៅមានទៅបានក្តៅខ្លួនមានទៅបានចុកពោះអីតន់ទេមកព្រឹបទេទៀតដូចផ្ទះសង្កត់ដួលសង្កត់ភ្នំបាក់លើគ្រោះថ្នាក់ចរាចរណ៍ឬក៏ស្អីស្អីមានរឿងច្រើនណាស់តែភ្លាមភ្លាមហ្នឹង
អញ្ចឹងយើងគិតថារៀនធម៌នេះសម្រាប់ដល់ពេលស្លាប់ហើយយើងមើលមិនឃើញថាស្លាប់ថ្ងៃណាខែណាម៉ោងប្រហែលនៅវិណាយើងអត់ដឹងទេឃើញណាហ្នឹងហើយចឹងព្រះសារីបុត្រក៏លោកឲ្យអាវាទៀតមនាលកហបតីប្រហែលនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅត្រជាទាំងវិញ្ញាណអាស្រ័យត្រជារបស់អាត្មាអញនឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះឃើញណាស់ញាតិញោមពុទ្ធបរិស័ទព្រះសារីបុត្រលោកឲ្យអនាថបណ្ឌិកសេដ្ឋីនឹងឃើញតាមផ្លូវភ្នែកណាភ្នែកនឹងមិនគួរប្រកាន់ថាជារបស់ខ្លួនទេត្រជៀកនឹងក៏មិនគួរប្រកាន់ដែរហើយលោកពូលបន្តទៀតមនាលកហបតីប្រហែលនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅច្រមុះទាំងវិញ្ញាណដែលអាស្រ័យច្រមុះរបស់អាត្មាអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហែលនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅអណ្ដាតទាំងវិញ្ញាណដែលអាស្រ័យអណ្ដាតរបស់អាត្មាអញក៏នឹងមិនមានឡើយបានន័យថាវិញ្ញាណនឹងមានតែមិនមែនមានជារបស់ខ្លួនណាគឺมันមានជារបស់ខ្លួនពាក្យថាมันមានឡើយនេះមានន័យថាมันមែនជារបស់យើងនឹងឯងមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហែលនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅកាយទាំងវិញ្ញាណដែលអាស្រ័យនៅកាយរបស់អាត្មាអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហែលនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅចិត្តទាំងវិញ្ញាណដែលអាស្រ័យចិត្តរបស់អាត្មាអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងព្រះសារីបុត្រទាំងលោកអាយវ៉ាតនៅថេរដីកាដ៏មានជម្រៅណាស់ចំណុចនេះអ្នកដែលមិនបានរៀនមិនដែលបានស្ដាប់ដឹងជាស្ដាប់មិនយល់ទេឲ្យទៅលះបង់មិនមែនខ្លួនណាម៉េចព្រោះសត្វតែជារបស់ខ្លួនអញ្ចឹងអ្នកខ្លះថាឲ្យលះមិនមែនខ្លួនណាម៉េចបើនៅតែឈឺនៅតែអីអញ្ចឹងក៏អត់យល់ពីរឿងពាក្យថាមិនមែនខ្លួនហ្នឹងគឺត្រង់ឯថាយើងបង្កប់បញ្ជាមិនបានហើយរឿងឈឺហ្នឹងវាជាកិច្ចរបស់ទុក្ខវេទនាអត់យល់ណាអត់និយាយថាមិនមែនជារបស់ខ្លួនហ្នឹងគឺមានណាអាចិត្តជំទាស់មួយថាដូចជាមិនមែនថាមិនមែនជារបស់ខ្លួនណាម៉េចហ្នឹងឯងវាជារបស់ខ្លួនហើយដូចជំទាស់ជំទាស់មកអញ្ចឹងមកពីអត់យល់ហើយដល់ពេលអត់យល់វាមានអីមានតែសេចក្តីល្ងងអវិជ្ជាតែមកមុខមកដល់ទៅពេលឈឺមកដល់សត្វតែអញឈឺទាំងអស់វាអត់មានកន្លែងណារលាស់ចេញពីការឈឺនឹងបានទេអញ្ចឹងដូច្នេះព្រះសារីបុត្រលោកចង់ឲ្យអនាថបណ្ឌិកសិទ្ធិពិចារណារាល់ការឈឺចុកចាប់ទាំងពីឈឺក្បាលចុកពោះក្តៅខ្លួនអីទាំងអស់ហ្នឹងកាយហ្នឹងមិនមែនខ្លួនទេអញ្ចឹងហ្នឹងតាចំណុចហ្នឹងឯងញាតិញោមពុទ្ធបរិស័ទត្រូវរៀនឈឺវាពិតជាមកដល់យើងគឺតែវាពិតជាមកដល់យើងក៏ប៉ុន្តែបើមានសតិមួយថាទុក្ខវេទនាតាមផ្លូវកាយនោះកាយនឹងវាមិនមែនជាយើងហ្នឹងហើយកាយនឹងមិនមែនជាយើងកាយនឹងគ្រាន់តែជាធាតុណាកាយនឹងគ្រាន់តែជាធាតុត្រង់ហ្នឹងអស់យើងទៅអស់
អស់យើងត្រង់ចំណុចហ្នឹងទៅអត់មានយើងនៅក្នុងធាតុហ្នឹងទេវាមានត្រឹមតែជាកាយអញ្ចឹងទៅហ្នឹងហើយអត់មានយើងនៅក្នុងភ្នែកអត់មានយើងនៅក្នុងត្រចៀកអត់មានយើងនៅក្នុងច្រមុះក្នុងអណ្តាតក្នុងកាយទេអត់មានយើងនៅក្នុងហ្នឹងទេមានត្រឹមតែភ្នែកឃើញទេមានត្រឹមតែត្រចៀកច្រមុះអណ្តាតកាយចិត្តប៉ុណ្ណឹងទៅជាពិសេសរឿងកាយដែលត្រូវការឈឺចុកចាប់អីអីហ្នឹងណាឈឺចុកចាប់នឹងអ្នកណាអ្នកឈឺបកុលបញ្ញត្តិថាម៉េចគឺយើងអ្នកឈឺលោកសិទ្ធិឈឺបរិជាមានអពាតគុណចាស់មានអពាតយើងមានជំងឺអីចឹងតែណាហ្នឹងគឺពោលដោយបកុលបញ្ញត្តិក៏ប៉ុន្តែពោលដោយបរមត្ថមានអ្នកណាអ្នកឈឺក្រៅពីកាយណាគឺកាយរឿងពិតគឺរឿងរបស់រូបកាយនេះទេពេលដែលបកុលនោះបានសិក្សាអំពីកាយនឹងច្បាស់អត់មានសង្ស័យថាអ្នកណាអ្នកឈឺក្រៅពីកាយនឹងទេអត់មានសង្ស័យថាអ្នកឈឺអ្នកណាទេណាឬក៏ថាអត់មានច្រឡំថាឈឺនឹងជាយើងជាគេអីទេមិនហ្នឹងញាតិញោមស្ដាប់ទៅក៏ឃើញថាលោកសិទ្ធិឈឺដែរមែនទេតាមពិតមិនមែនលោកសិទ្ធិឈឺទេបញ្ញត្តិសន្តមត់ទេថាលោកសិទ្ធិឈឺតាមពិតជាការប្រព្រឹត្តទៅរបស់មហាភូតរូបមហាអំណាចទាំង4ហើយចិត្តអ្នកដឹងអារម្មណ៍វេទនាអ្នកសោយនៅអារម្មណ៍តែប៉ុណ្ណោះអញ្ចឹងទេអត់មានអ្នកណាអ្នកឈឺទេជារឿងប្រព្រឹត្តទៅរបស់នាមនិងរូបតែប៉ុណ្ណោះបានយល់បែបហ្នឹងធូទេធូនៅត្រង់ឯថាយើងអត់មានអ្នកឈឺវាដូចជាថាយើងទៅពេទ្យឃើញគេឈឺអញ្ចឹងវាមិនមែនយើងឈឺអញ្ចឹងទៅពេទ្យទៅមន្ទីរពេទ្យហ្នឹងទៅទីពេទ្យតូចមន្ទីរពេទ្យធំទៅដល់ឃើញអ្នកដេកឈឺពេញបន្ទប់ពេទ្យលើក្រែតម្រៀបគ្នាអញ្ចឹងហើយឃើញគេឈឺយើងមានដែលសង្កល់ថាអូយើងឈឺយើងឈឺណាយើងអត់មានបានសង្កល់ថាយើងឈឺទេព្រោះឃើញគេឈឺយ៉ាងណាមិញទេព្រះអរិយបុគ្គលឬក៏អាវាតរបស់ព្រះសិរីបុត្រណាឲ្យឃើញការឈឺចុកចាប់អីទាំងអស់នោះដូចយើងឃើញអ្នកដតៃឈឺអញ្ចឹងកាយនេះជារបស់ដតៃភ្នែកត្រចៀកច្រមុះអណ្តាតកាយនេះជារបស់ដតៃជារបស់ដតៃដូចជាអ្នកដតៃអញ្ចឹងព្រោះតែយើងច្រឡំថាយើងទេយូរមកហើយយើងច្រឡំទាំងខ្ញុំក្តីញាតិញោមទាំងអស់គ្នាក្តីព្រះសិរីបុត្រឲ្យសិក្សាឡើងវិញឲ្យឃើញថាមិនមែនជារបស់ខ្លួនទេណាអគ្គសាវកបង្រៀនធម៌អញ្ចឹងនឹងរៀនធម៌អញ្ចឹងណាអគ្គសាវកនឹងឲ្យដឹងថាធម៌របស់អគ្គសាវកសំដែងយ៉ាងម៉េចសំដែងអញ្ចឹងណាគឺឲ្យលះបង់នៅអត្តាតួខ្លួននឹងអញ្ចឹងឯតាជាអាវាដ៏ល្អបំផុតទៀតណាហើយបន្តទៅទៀតព្រះសិរីបុត្រហ្នឹងក៏ផ្ដល់អាវាទៅទៀតញាតិញោមបើសិនជាឈឺខ្លាំងមានព្រះសិរីបុត្រមកឲ្យអាវាអញ្ចឹងសប្បាយចិត្តទេមើលទៅបើមានព្រះសិរីបុត្រក្តីឬក៏មិនបាច់ចាំដល់ព្រះសិរីបុត្រទេមានភិក្ខុសង្ឃអង្គណាមួយមកផ្ដល់អាវាអីអញ្ចឹងល្អទេហ្នឹងហើយល្អណាស់ហ្នឹងសម្រាប់យើងអ្នកចង់ស្ដាប់ធម៌ផងទេបើមិនចង់ស្ដាប់ធម៌មានចង់ស្ដាប់អាវាអីអត់ទេស្ដាប់តែពាក្យត្អូញត្អែយំល្ងំល្ងែកពេញបន្ទប់ពេទ្យនឹងឯងឈឺខ្លាំងមែនតែនហើយនឹងឯងអញ្ចឹង
វធរនេះធរមានជម្រៅណាអីតែមិនស្រួលហ្នឹងអូក្តៅខ្លាំងណាស់តិចលោកខុសអីខុសគ្រូខុសអីណាគ្រូខាងឪពុកគ្រូខាងម្ដាយឬក៏ថាទៅប្រោះទឹកទៅបាយទឹកឬក៏ទៅស្រោចទឹកអីឲ្យបាត់ឈឺហ្នឹងទៅអីទៅអាហ្នឹងកាលណាបើឆោតមកដល់ជាទៅហើយណាតែដល់ទៅព្រះសិរីបុត្រមានឲ្យធ្វើអញ្ចឹងណាធ្វើកិច្ចក្នុងសាសនានេះឲ្យស្ដាប់ឲ្យយល់ហ្នឹងឃើញណាបង្រៀនឲ្យយល់ហ្មងទៀតបង្រៀនឲ្យយល់ព្រះសិរីបុត្រក៏មានថេរដីកាបង្រៀនបន្តទៀតណាមនាលកហបតីប្រហែតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅរូបទាំងវិញ្ញាណដែលអាស្រ័យរូបរបស់អាត្មាអញនឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងឯងព្រះសិរីបុត្រលោកបង្រៀនបន្តទៀតមនាលកហបតីប្រហែតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាថ្មអញនឹងមិនប្រកាន់នៅសម្លេងមិនប្រកាន់នៅក្លិនមិនប្រកាន់នៅរសមិនប្រកាន់នៅផ្សពៈមិនប្រកាន់នៅធម្មារម្មទាំងវិញ្ញាណដែលអាស្រ័យនឹងធម្មារម្មរបស់ថ្មអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងសំដែងពីអាយតនៈខាងក្រៅមុនហ្នឹងគឺព្រះសិរីបុត្រសំដែងឲ្យលោកសិទ្ធិហ្នឹងលះបង់អាការប្រកាន់ថាអាយតនៈខាងក្នុងហ្នឹងជាខ្លួនអីចឹងទៅណាហ្នឹងឯងតាមពិតលោកសិទ្ធិជាព្រះសោតាបណៈបុគ្គលស្រាប់ហើយណាស្រាប់ហើយលោកអត់មានសេចក្តីប្រកាន់ទេតែព្រះសិរីបុត្រសំដែងបន្ថែមទៀតដើម្បីអីព្រោះសោតាបណៈបុគ្គលទោះបីជាបានលះបង់នៅសកាយយរថេអស់ហើយក៏ដោយប៉ុន្តែក៏ត្រូវតែមកសិក្សាកាយនឹងបន្តទៀតដើម្បីបានចាស់ខ្លានៅឥន្ទ្រីនឹងហ្នឹងណាហ្នឹងឯងមនាលកហបតីប្រហែតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាថ្មអញនឹងមិនប្រកាន់នៅចក្ខុវិញ្ញាណទាំងវិញ្ញាណដែលអាស្រ័យចក្ខុវិញ្ញាណរបស់ថ្មអញនឹងមិនមានឡើយហើយព្រះសិរីបុត្របង្រៀនតាំងពីអាយតនៈខាងក្នុងអាយតនៈខាងក្រៅហើយព្រះសិរីបុត្រសំដែងពីភាសាហ្នឹងហើយខ្ញុំក៏ដែរខ្ញុំបានមិនអានទាំងអស់ទេអានដោយសេចក្តីសង្ខេបសង្ខេបខ្លះអញ្ចឹងទៅដូចគ្នា6មុខហ្នឹងទេហ្នឹងហើយហើយបន្តមកទៀតហ្នឹងបានព្រះសិរីបុត្រសំដែងមនាលកហបតីប្រហែតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅចក្ខុសម្ផស្សៈទាំងវិញ្ញាណដែលអាស្រ័យនៅចក្ខុសម្ផស្សៈរបស់អាត្មាអញមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងលើកតែពីចក្ខុមួយក៏ដូចជាដល់កាយយ៉ាងដែរដូចគ្នាទេដូចដល់កាយដល់ចិត្តដូចគ្នាអញ្ចឹងនឹងឯងគឺព្រះសិរីបុត្រមិនឲ្យប្រកាន់នៅភាសានឹងឯងភាសាគឺការប៉ះខ្ទប់តាមផ្លូវភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនឹងលោកឲ្យសិក្សាថាមនោសម្ផស្សៈរបស់អាត្មាអញមិនមានឡើយបានន័យថាយើងអត់មាននៅមនោសម្ផស្សៈនឹងទេយើងអត់មានទេវាមានតែមនោសម្ផស្សៈនឹងតែយើងអត់មានទេឃើញណានឹងឯង
ហើយព្រះសារិបុត្រមានអាវាទបន្តទៀតថាមនាលកហបតីប្រហេតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅវេទនាដែលកើតអំពីចក្ខុសម្ផស្សទាំងវិញ្ញាណដែលអាស្រ័យវេទនាដែលកើតអំពីចក្ខុសម្ផស្សរបស់អាត្មាអញមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហេតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅវេទនាដែលកើតអំពីសោតសម្ផស្សមិនប្រកាន់នៅវេទនាដែលកើតអំពីឃានអ្នកសម្ផស្សមិនប្រកាន់នៅវេទនាដែលកើតអំពីជីវហាសម្ផស្សនិងមិនប្រកាន់នៅវេទនាដែលកើតអំពីកាយៈសម្ផស្សនិងមិនប្រកាន់នៅវេទនាដែលកើតអំពីមនោសម្ផស្សនិងមិនប្រកាន់នៅវេទនាដែលកើតអំពីមនោសម្ផស្សៈរបស់អាត្មាអញមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងគឺព្រះសារិបុត្រលោកសំដាយអំពីសម្ផស្សឬហៅថាសម្ផស្សៈដូចគ្នាដែរពាក្យពីរហ្នឹងហ្នឹងឯងគឺបន្តពីលោកសំដាយអំពីអាយតនៈខាងក្នុងអាយតនៈខាងក្រៅមកផស្ស6ហ្នឹងឯងលោកមិនអើយប្រកាន់ថាជារបស់ខ្លួនទេណាព្រោះពេលហ្នឹងពេលស្លាប់អត់មានពេលមកប្រកាន់អីទៀតទេត្រូវការប្រកាន់យកទៅធ្វើអីទៀតប្រកាន់លែងបានហើយអញ្ចឹងមានដាក់ចិត្តទៅឈប់ប្រកាន់ទៅធម៌នេះគឺសម្រាប់យើងទាំងអស់គ្នាពិចារណាដែរណាញាតិញោមពេលហ្នឹងអាពេលប៉ះក្តៅប៉ះតិចក្នុងខ្លួនណាក្តៅណាតិចឬក៏ណាខ្យល់វាធ្វើຕົកក្នុងខ្លួនចុកពោះក្តីឈឺក្បាលក្តីតឹងដង្ហើមក្តីអីទាំងអស់ហ្នឹងវាបង្កើតនៅសម្ផស្សឬហៅថាផស្សៈដែលជាហេតុនៃសេចក្តីຕົកមកអញ្ចឹងអញ្ចឹងផស្សៈហ្នឹងវាមិនមែនជាយើងមកដល់អញ្ចឹងវាចិត្តហ្នឹងអត់ទៅរវីរវល់អត់ទៅញាប់ញ័រទេព្រោះហ្នឹងវាមិនមែនជារបស់យើងផស្សៈហ្នឹងមិនមែនយើងមិនមែនយើងក្តៅមិនមែនយើងត្រជាក់ហ្នឹងឯងមិនមែនយើងតឹងមិនមែនយើងកម្រើកញ័រណានេះជាកិច្ចរបស់ផស្សៈទេតើដល់អញ្ចឹងរលាស់ខ្លួនចេញផុតអំពីរូបរាងកាយនឹងដោយសតិបញ្ញាក្នុងខណៈនឹងសតិបញ្ញាកើតឡើងក្នុងខណៈនឹងរលាស់ខ្លួនចេញផុតអំពីការប្រកាន់ថាជារបស់ខ្លួននឹងផស្សៈគឺផស្សៈគឺការប៉ះផ្ទុបជាកិច្ចរបស់នាមធម៌និងរូបធម៌មិនមែនយើងទៀតនឹងជាកិច្ចរបស់អារម្មណ៍វត្ថុវិញ្ញាណដែលធ្វើកិច្ចទូនីតិប៉ះផ្ទុបគ្នាដឹងក្តៅដឹងត្រជាក់ដឹងកម្រើកញ័រតុនរឹងអីអីចឹងទៅគឺជាកិច្ចរបស់ផស្សៈហ្នឹងឯងអត់មានយើងទេដល់អញ្ចឹងទៅចិត្តហ្នឹងក៏ស្ងប់អត់មានក្តៅក្រហាយព្រោះអត់មានគិតថាយើងអ្នកឈឺចុកចាប់យើងអ្នកយ៉ាងណាយ៉ាងណីទេគឺគ្រាន់តែជាកិច្ចរបស់រូបធម៌និងនាមធម៌ដែលធ្វើកិច្ចប៉ះខ្ទប់គ្នាតែប៉ុណ្ណោះអញ្ចឹងក៏ធ្វើឲ្យចិត្តហ្នឹងធូរទលាចឹងដែរហើយណែនៅវែងតទៀតណែមនាលកហបតីប្រហេតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅរូបទាំងវិញ្ញាណដែលអាស្រ័យនៅរូបរបស់អាត្មាអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហេតនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅវេទនា
និងមិនប្រកាន់នៅសញ្ញានិងមិនប្រកាន់នៅសង្ខារនិងមិនប្រកាន់នៅវិញ្ញាណទាំងវិញ្ញាណដែលអាស្រ័យនិងវិញ្ញាណរបស់អាត្មាអញនឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះបន្តទៀតមនាលកហបតីប្រហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅអាកាសានញ្ញាយតនៈទាំងវិញ្ញាណដែលអាស្រ័យអាកាសានញ្ញាយតនៈអាត្មាអញក៏មិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅវិញ្ញាណញ្ញាយតនៈនិងមិនប្រកាន់នៅអកិញ្ចញ្ញាយតនៈនិងមិនប្រកាន់នៅនេវសញ្ញានេសញ្ញាយតនៈទាំងវិញ្ញាណដែលអាស្រ័យនៅនេវសញ្ញានេសញ្ញាយតនៈក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះនឹងព្រះសិរីបុត្រសម្ដែងពីអរូបឈាន4ហើយទៀតអរូបឈាន4ហ្នឹងក៏ព្រះសិរីបុត្រថាមិនគួរប្រកាន់ថាជាខ្លួនទេនឹងអរូបឈានទាំង4ហ្នឹងហួសវិស័យយើងមួយចំនួនណាញាតិញោមយើងអត់មានឈានអីសម្រាប់ប្រកាន់ទេនឹងឯងប៉ុន្តែថាបើទោះបីជាថាមានឈានក៏គួរតែពិចារណាថាមិនមែនជារបស់យើងគឺគ្រាន់តែជាឈាននឹងតែប៉ុណ្ណោះនឹងឯងគ្រាន់តែជាឈានតែចិត្តតែប៉ុណ្្នឹងទេនឹងមនាលកហបតីប្រហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅលោកនេះទាំងវិញ្ញាណដែលអាស្រ័យនៅលោកនេះលោកនេះនឹងគឺក្នុងបច្ចុប្បន្នភាពហ្នឹងឯងកន្លែងរស់នៅអីអីទាំងអស់ហ្នឹងហៅថាលោកនេះទាំងវិញ្ញាណដែលអាស្រ័យនៅលោកនេះរបស់អាត្មាអញក៏នឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះមនាលកហបតីប្រហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាអាត្មាអញនឹងមិនប្រកាន់នៅលោកខាងមុខលោកខាងមុខគឺលោកដតីទេបន្ទាប់ពីជាតិនឹងអីចឹងទៅហ្នឹងហើយឬក៏ក្រៅពីកំណើតមនុស្សនេះចេញចឹងទៅហៅថាលោកខាងមុខទាំងវិញ្ញាណដែលអាស្រ័យនៅលោកខាងមុខរបស់អាត្មាអញនឹងមិនមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះពីរោះញាតិញោមចំណុចនេះពុទ្ធបរិស័ទណែស្ដាប់ហើយពិចារណាទៅក៏អាចនឹងដល់នៅសេចក្តីសង្វេគទៀតព្រះសិរីបុត្រមិនឲ្យប្រកាន់ទាំងក្នុងលោកនេះក្នុងលោកខាងមុខត្រូវបានផលពីជាតិនេះទៅជាតិមុខយ៉ាងណាឧទាហរណ៍ថាលោកសិទ្ធិលោកបានធ្វើបុណ្យច្រើនហើយទៅកើតក្នុងលោកខាងមុខពិតជាបានសុខអីយ៉ាងណាយ៉ាងណាក៏ព្រះសិរីបុត្រថាមិនប្រកាន់លោកខាងមុខនឹងថាជាខ្លួនទេមិនគួរប្រកាន់ថាជាតិមុខអញនឹងបានជាទេវតាឬក៏បានជាស្អីហ្នឹងក៏មិនគួរប្រកាន់ចឹងដែរនឹងឯងមនាលកហបតីប្រហេតុនោះក្នុងសាសនានេះអ្នកត្រូវសិក្សាយ៉ាងនេះថាធម្មជាតិណាដែលអាត្មាអញបានឃើញហើយឮហើយប៉ះពាល់ហើយដឹងច្បាស់ហើយស្វែងរកហើយស្ទាបស្ទង់ដោយចិត្តហើយអាត្មាអញនឹងមិនប្រកាន់នៅធម្មជាតិនោះទាំងវិញ្ញាណដែលអាស្រ័យធម្មជាតិនោះរបស់អាត្មាអញក៏មិនបានមានឡើយមនាលកហបតីអ្នកត្រូវសិក្សាយ៉ាងនេះចុះចំណុចនេះក៏រឹតតែពីរោះទៀតដែរញាតិញោមហ្នឹងហើយធម្មជាតិណាដែលឃើញហើយឮហើយប៉ះហើយដឹងច្បាស់ហើយស្វែងរកហើយស្ទាបស្ទង់ហើយហ្នឹងព្រះសិរីបុត្រថាមិនគួរប្រកាន់ទេហ្នឹងឯង
កាលដែលព្រះសារីបុត្រមានថេរវិចារយ៉ាងនេះហើយអនាថបណ្ឌិកសេដ្ឋីក៏យំសម្រក់ទឹកភ្នែកគ្រានោះព្រះអានន្ទក៏មានព្រះអានន្ទដ៏មានអាយុក៏មានថេរវិចារនិងអនាថបណ្ឌិកសេដ្ឋីដូច្នេះថាមនាលកហបតីអ្នកជាប់នៅក្នុងទ្រព្យសម្បត្តិឬមនាលកហបតីអ្នកលិចនៅក្នុងទ្រព្យសម្បត្តិឬអនាថបណ្ឌិកសេដ្ឋីឆ្លើយថាបបិទ្ធព្រះអានន្ទដ៏ចម្រើនខ្ញុំមិនបានជាប់មិនបានលិចក្នុងទ្រព្យសម្បត្តិទេតែថាខ្ញុំព្រះករុណាដែលចូលទៅគាល់អង្គុយចិត្តព្រះសាស្តាអស់កាលដ៏យូរហើយផងចូលទៅអង្គុយចិត្តពួកភិក្ខុអ្នកចម្រើនចិត្តអស់កាលដ៏យូរហើយផងក៏ខ្ញុំព្រះករុណាមិនដែលបានស្ដាប់ធម្មីកថាមានសភាពដូច្នេះឡើយមនាលកហបតីធម្មីកថាមានសភាពដូច្នេះតែងមិនច្បាស់ដល់ក្រហមអ្នកស្លៀកពាក់សមនាលកហបតីឯធម្មីកថាមានសភាពដូច្នេះរមែងប្រកាសដល់ពួកបព្វជិតតែប៉ុណ្ណោះបបិទ្ធព្រះសារីបុត្រដ៏ចម្រើនបើដូច្នោះធម្មីកថាមានសភាពដូច្នេះសូមឲ្យបានច្បាស់ប្រកាសដល់ពួកក្រហមអ្នកស្លៀកសផងបបិទ្ធលោកដ៏ចម្រើនព្រោះថាពួកកុលបុត្រដែលប្រកបដោយជាតិជាអ្នកមានធូលីតិចក្នុងភ្នែកជាអ្នកដឹងច្បាស់នៅធម៌ព្រោះមិនបានជាអ្នកដឹងច្បាស់នៅធម៌ព្រោះតែមិនបានស្ដាប់ទៅធម៌មុខជានឹងសាបសូន្យចធម៌មិនខានលោកព្រះសារីបុត្រនិងព្រះអានន្ទដ៏មានអាយុទូមានអនាថបណ្ឌិកសេដ្ឋីកហបតីដោយអបាយរួចហើយក៏ក្រោកអាសនៈចេញទៅណាហ្នឹងគឺពេលដែលព្រះសារីបុត្រសំដែងពធចប់ហ្នឹងអនាថបណ្ឌិកយំទៀតយំហើយព្រះអានន្ទសួរថាម៉េចបានយំស្ដាយទ្របហើយលេចចុះក្នុងទ្របហើយថាទេលោកម្ចាស់ហើយមិនបានចော့ចំពេះអីទេជ្រះថ្លាពេកយំហ្នឹងជ្រះថ្លានឹងពធដែលព្រះសារីបុត្រនឹងលោកសំដែងពីរោះពេកទៀតពីរោះសម្រាប់អ្នកចេះស្ដាប់គឺពីរោះហ្នឹងឯងហើយគាត់ថាគាត់ចូលទៅគាល់ព្រះរាមាប្រភិយនឹងយូរហើយមិនដែលបានស្ដាប់ធម៌នឹងទេនឹងឯងមិនដែលបានស្ដាប់ធម៌នឹងទេព្រោះព្រះអង្គក៏សំដែងធម៌នឹងតែព្រះអង្គភិក្ខុច្រើនសំដែងទៅជាមួយនឹងភិក្ខុអ្នកចម្រើនដោយចិត្តឬក៏អ្នកមានឧបនិស្ស័យខ្ពស់ហើយលោកសិទ្ធិគាត់ច្រើនតែនៅក្នុងទីអីចឹងណាអញ្ចឹងទៅមិនសូវបានស្ដាប់ធម៌ជ្រៅអញ្ចឹងទើបតែពេលនេះគាត់បានស្ដាប់ធម៌ពីរោះអញ្ចឹងបានគាត់យំនឹងតែមិនយំស្ដាយអីទេគឺយំជ្រះថ្លាបៃតិទៀតហើយពេលដែលព្រះសារីបុត្រនិងព្រះអានន្ទលោកនិមន្តត្រឡប់ទៅវិញទៀតហ្នឹងមិនយូរប្រហែលផងអនាថបណ្ឌិកសេដ្ឋីហ្នឹងក៏ធ្វើមរណកាលទៀតគឺអស់ជីវិតទៅហ្នឹងឯងហើយទៅកើតនៅទីណាគឺអនាថបណ្ឌិកសេដ្ឋីក៏ធ្វើមរណកាលទៅកើតក្នុងពួកទេវតាឋានតសិតឋានទី4ទៀតឋានតសិតទេវលោកលំដាប់នោះអនាថបណ្ឌិកសេដ្ឋីទេវបុត្រនឹងទៅដល់កើតជាទេវតាហើយនៅអត្ថកថាសំដែងថាទៅដល់នឹងសម្បត្តិអស្ចារ្យទៀតគាត់នៅមៀតទំហំខ្លួននឹងរបស់ទេវតាឈ្មោះអនាថបណ្ឌិកទេវបុត្រនឹងមានកម្ពស់3គីវុត្តហើយមានសម្បត្តិនឹងថាក្រៃលែងណាស់សួនអត់សៀនមានប្រាសាទមានពួកទេពកញ្ញានឹងហែហោមសម្បើមថាសម្បត្តិនឹងក្រៃលែងនេឋានតសិតទេវលោកនឹង
បានទៅបត់ពិចារណាថាយើងធ្វើបុណ្យអីណោះបានមកកើតក្នុងទីនេះក៏ដឹងថាអូយើងបានធ្វើបុណ្យនៅក្នុងព្រះសាសនាដូចជាបានធ្វើវត្តចេតពុនជាដើមអញ្ចឹងទៅហើយឃើញសម្បត្តិអីទាំងអស់ហ្នឹងព្រះតថាលោកសំដែងថាទេវបុត្រហ្នឹងពេលដែលឃើញសម្បត្តិហើយទៅអូសម្បត្តិទាំងអស់នេះជាទីតាំងនៃសេចក្តីប្រមាទេតាលោកសិទ្ធិមានតែចោតចម្ពាក់នឹងសម្បត្តិហ្នឹងហ្នឹងឯណាញាតិញោមតោសម្បត្តិទាំងអស់នេះច្រើនណាស់ក្រៃលែងណាស់ជាទីតាំងនៃសេចក្តីប្រមាទេយើងគួរណាស់តែបញ្ញាបញ្ញាលទៅថ្វាយបង្គំព្រះសាស្តាវិញបដិសន្ធិភ្លាមនៅក្នុងកំណើទេវតាហ្នឹងទៀតមានទៅបានសប្បាយឯណាជាមួយស្រីទេពអសរឬក៏ថានៅក្នុងវិមានទិព្វអីណាអត់ទេចុះមកកាន់វត្តចេតពុនទាំងយប់ក្នុងអត្តភាពជាទេវតាទៀតញាងវត្តចេតពុននឹងឲ្យភ្លឺស្វាងទៀតណាញាងវត្តចេតពុនឲ្យភ្លឺស្វាងទាំងយប់ស្លាប់ពេលល្ងាចហ្នឹងមកកាន់វត្តចេតពុនយប់នឹងឯងក្បាលប្រលប់នឹងហ្នឹងហើយមករដងគឺថាគាត់ជាសេដ្ឋីធម្មតាថ្ងៃនេះគាត់ជាទេវបុត្រទៅនឹងដៃបនកុសលញាតិញោមជ្រាបហើយគាត់ធ្វើបនច្រើនណាស់លោកសេដ្ឋីលោកធ្វើបនច្រើនណាស់នឹងឯងហើយដោយឃើញសម្បត្តិទេវលោកហ្នឹងមិនគួរឲ្យពេញចិត្តមិនគួរឲ្យជាប់ចំពាក់តែសម្បត្តិនេះជាទីតាំងនៃសេចក្តីប្រមាទទេយើងគួរប្រើប្រាស់នៅសម្បត្តិនេះអីទេចុះទៅថ្វាយបង្គំព្រះសាស្តាមុនសិននឹងឯងបានអនាថបណ្ឌិកទេវបុត្រនឹងចុះមកហើយថ្វាយបង្គំព្រះរាមរភាហើយនៅក្នុងទីសំគូលោកអនាថបណ្ឌិកទេវបុត្រនឹងឋិតនៅក្នុងទីសំគូហើយក៏ក្រាបបង្គំទូលព្រះរាមរភាដោយគៀតថាទាំងឡាយថាវត្តចេតពុននេះសត្វតែពួកអ្នកស្វែងរកនៅគុណដ៏ល្អនៅអាស្រ័យជានិច្ចដែលព្រះពុទ្ធជាធម្មរាជគង់អាស្រ័យនៅជាទីញាំងបៃតេឲ្យកើតដល់ខ្ញុំព្រះអង្គកម្មគឺមគ្គចេតនាមួយវិជ្ជាគឺមគ្គបញ្ញាមួយធម៌ទាំងឡាយជាបពពួកខាងសមាធិមួយសិលឈ្មោះថាជីវិតខ្ពង់ខ្ពស់បំផុតមួយសត្វទាំងឡាយរមែងស្អាតដោយធម៌នេះមិនមែនដោយកោតឬមិនមែនដោយទ្រពឡើយប្រហេតុនោះបរោះជាបណ្ឌិតកាលបើឃើញច្បាស់នៅប្រយោជន៍របស់ខ្លួនត្រូវពិចារណាធម៌ដោយឧបាយនៃប្រាជ្ញាទើបស្អាតក្នុងធម៌នោះយ៉ាងនេះបានមានតែព្រះសរិយបុត្រមួយទើបប្រសើរដោយបញ្ញាផងដោយសិលផងដោយកិរិយារំងាប់នៅកិលេសផងទុកជាភិក្ខុណាដល់នៅត្រៃគឺព្រះនិព្វានភិក្ខុនោះក៏មានគុណអស់ត្រឹមប៉ុណ្ណេះឯងលោកអនាថបណ្ឌិកទេវបុត្រពោលគាថានេះចប់ហើយព្រះសាស្តាក៏មានប្រតីត្រេកអរលំដាប់នោះអនាថបណ្ឌិកទេវបុត្រដឹងថាព្រះសាស្តារបស់អាត្មាអញមានប្រតីត្រេកអរហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខធ្វើប្រតិសិនបាត់ពីទីនោះទៅនឹងឯងនេះគឺញាតិញោមស្ដាប់ប្រសូតថ្ងៃហ្នឹងចប់មកប្រសូតហ្នឹងតែម្ដងហ្នឹងញាតិញោមនឹងឯងគឺណាលោកពោលទៅសារវត្តចេតពុនហ្នឹងថាក្នុងវត្តចេតពុនសុទ្ធតែជាអ្នកស្វែងរកនៅគុណដ៏ធំហើយអត្តន័យខ្លឹមសារហ្នឹងពិរោះណាស់ទៀតហើយ
បានពេលដែលលោកសិទ្ធិណាអនាថបណ្ឌិកទេវបុត្រត្រឡប់ទៅវិញទៅបានព្រះរមណភិកព្រឹកឡើងបានសម្ដែងប្រាប់ដល់ពួកភិក្ខុទាំងឡាយទៀតណាភិក្ខុទាំងឡាយហ្នឹងក៏ត្រេកអររីករាយនឹងឯងនឹងព្រះរមណភិកយ៉ាងក្រៃលែងហើយភិក្ខុទាំងឡាយក៏ត្រេកអររីករាយនឹងព្រះសិរីបុត្រនិងព្រះអានន្ទដែរទៀតអត្តន័យខាងចុងនៃប្រសូតកាលបើព្រះមានព្រះភិក្ខុមានព្រះពុទ្ធដីកាយ៉ាងនេះហើយព្រះអានន្ទមានអាយុក៏ក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខុដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនទេវបុត្រនោះឯងប្រកាសថាជាអនាថបណ្ឌិកកហបតីនោះបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះអនាថបណ្ឌិកកហបតីបានចេះថ្លាក្រៃពេកក្នុងព្រះសិរីបុត្រដ៏មានអាយុមនីលអានន្ទត្រូវហើយមនីលអានន្ទហេតុដែលអ្នកបានត្រេះរិះនោះត្រូវហើយទេវបុត្រនោះគឺអនាថបណ្ឌិកសេដ្ឋីនឹងឯងមិនមែនអ្នកដតីទេលោកព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់នៅពាក្យនេះចប់ហើយព្រះអានន្ទដ៏មានអាយុក៏មានសេចក្តីត្រេកអររីករាយនឹងភាសិតរបស់ព្រះដ៏មានព្រះភិក្ខុក្រៃលែងសូមអនុមោទនាថ្ងៃនឹងគឺប៉ុណ្ណឹងចុះពុទ្ធបរិស័ទរីករាយចំពោះវធូដែលព្រះសិរីបុត្រសំដែងដល់អនាថបណ្ឌិកសេដ្ឋីទាំងអស់គ្នាទៀតបានជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងពួងណា